ព្រះមកុំខ្ញុំព្រះករណាសូមក្រាបនមស្ការចំពោះប្រជុំ៣នៃបត្រៃសារណៈដោយសិក្ដីគ្រប់ចរដ្ឋាមួយអន្លើសូមក្រាបនមស្ការចំពោះព្រះមធព្រះមហាធរៈគ្រប់គ្រប់ប្រអង្គមានព្រះគ្រូអធិមនីម្ងសាងយានសារោជាព្រះប្រធានពុតិកសមាគមបសង្ខខ្មែរសាររ៉ាអាមេរិក ព្រះអនុប្រធានទាំងពីរប្រអង្ក៏ដូចជាព្រះមហាធរៈដែលជាសមាជិកនៃពុទ្ធិកសមាគមភាសាខ្មែរសាររដ្ឋអាមេរិកណាដោយសេចក្តីគោរពគ្រប់គ្រប់គ្រប់ប្រអង្ក្រាបនមស្ការចំពោះព្រះមហាធរៈគ្រប់ប្រអង្ទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសណាដោយសេចក្តីគោរពកោតក្រែងចម្រើនពរដល់ញាតិញោមសាទរស័ព្ទមរោស្រ័យប្រុសពីគ្រប់មជ្ឈដ្ឋានទាំងអស់ នៅថ្ងៃនេះកម្មវិធីនេទីមិត្តសមណៈសិស្សខ្មែរបានវល់ត្រឡប់មកជួបបកកម្មអាមចាស់ញាតិញោមសាស្ត្រសពអរស្មីប្រុសជាថ្មីណ៎វិញម្ដងទៀតជាមួយនឹងវិយក្មិនកិត្តិយុរបស់យើងហើយនៅក្នុងថ្ងៃនេះគឺស្ថិតនៅក្នុងថ្ងៃណា100ខែចែកឆ្នាំជូតទុស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី29ខែមីនាឆ្នាំ2021 កាណាំចាស់ញាតិញោមសាស្ត្រសពរស្មីប្រុសណាបានជ្រាបហើយថាកម្មវិធីគឺផ្សាយចេញអំពីផេកពុតិកសមាគមប្រសង់ខ្មែរសហរដ្ឋអាមេរិកយើងមានកម្មវិធីរហូតដល់7ថ្ងៃណាគឺពេញមួយសប្តាហ៍តែម្ដងហើយនៅក្នុងដំណាក់នោះនៅក្នុងថ្ងៃច័ន្ទគឺជាកម្មវិធីនីតិមិត្តសមនៈសិស្សនិស្សិតខ្មែរ ដែលតែងទៅបានជួបហើយជាមួយនឹងខ្ញុំកណធមាភិបណាសដ្ឋមនីសុមបញ្ញាជាម៉ៃឆន្តិកៃពលគឺជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះទាំងម្ដងថ្ងៃនេះប្រកាសណាម្ចាស់ញាតញោមសាស្ត្រសពបរោះស្រីប្រុសណាគឺបានអវលត្រឡប់តាមមកជួបជាមួយនឹងលោកគ្រូណាដែលប្រកាសណាម្ចាស់ញាតញោមណាគឺបានជួបកាលពីសัปដាហ៍មុនណាគឺលោកគ្រូនៅខាងកាណាដាណាគឺលោកគ្រូសិលឿន ចឹងហើយខ្ញុំកាលណាមានកិត្តិយសសូមក្រាបនមស្ការថ្លែងបង្គំដើម្បីលោកគ្រូថ្នាក់បង្ហាញនៅប្រវត្តិមៀនហើយក៏ដូចជាសិក្ដីណែនាំខ្លះខ្លះតាមមុននឹងចូលទៅដល់កម្មវិធីយើងកាលណាសូមអរតនេនិមន្ត។ណាស់សូមអបអរសាទរទទួលបង្គំខ្ញុំបកណ្ណាសូមក្រាបនមស្ការចំពោះប្រជុំ៣នៅព្រះត្រៃរតน์គឺពុទ្ធរតនៈធម្មរតនៈនិងព្រះសង្ឃរតនៈដោយសិក្ដីគោរព ត្រេតឡាណាក់ពងពោហើយក៏សូមធ្វើហាសេចក្តីក៏គោរពកោតក្រែងនមស្ការចំពោះព្រះមហាធរៈគ្រប់ប្រម្ងនឹងធ្វើសេចក្តីរົບអានចំពោះអនុថេគ្រប់ប្រម្ងហើយក៏សូមធ្វើសេចក្តីរົບអានចំពោះព្រះ គរម្ចាស់ហើយប្រគល់អឺសុំបញ្ញាណាក់ជាមជ្ឈន្តក័យនៅក្នុងឱកាសនេះហើយក៏សូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទគ្រប់ទិសទីទាំងអស់ដែលកំពុងតែចូលរួមតាមដានស្ដាប់នៅក្នុងកម្មវិធីផ្សាយផ្ទាល់នៅក្នុងឱកាសនេះហើយខ្ញុំបកណ្ណណធ្វើភាពគឺភិក្ខវណ្ណកុតោស្វាតសលឹមណាក់ នៅវត្តពោធិការံទីក្រុងអូតាវ៉ាប្រទេសកាណាតេរីយ៉ាប្រទេសកាណាដាហើយថ្ងៃនេះក៏មានកិត្តិយសបានមកចូលរួមទីធម្មវេគមិនិកិត្តិយសនៅក្នុងកម្មវិធីផ្សាយនៅក្នុងទីសមណៈនិស្សិតខ្មែរនៅក្នុងសមាគមប្រសង្ឃខ្មែរសហរដ្ឋអាមេរិកយើងសូមអបអរសាទរលោកគ្រូស៊ុមបញ្ញា កាណាអរប្រគល់ចានលោកគ្រូកំថាមួយសព្ទាកឡងទៅណាសព្ទកាយសុភ័យប្រតិណាអញ្ចឹងកាណាម្ចាស់ញាតណាបានស្គាល់ហើយគឺព្រះគ្រូវណ្ណកុត្តោណៃសិលឿមណាអឺដែលនិមន្តអង្គនៅវត្តពោធិការាមណាក្រុងអូតស្រ័យណាខាងអូតតាវ៉ាណាអនតារីលូប្រទេសកាណាដា បានខាងការប្រិបត្តិសប្តាមុនប្រកាសនាមអាចាស់បានដឹងបានជ្រាបអំពីប្រវត្តិរឿងរ៉ាវហើយនៅក្នុងនោះក៏យើងបានចែករំលែកនៅមេរៀនប៉ັດរបស់ជីវិតនៃព្រះគ្រូតែម្ដងណាហើយដោយតែអងខ្ញុំកណ្ដាអាធម៌ភាបានចម្រើនពរក៏ដូចជាចម្រៀបតាមដំណឹងដល់ប្រកាសនាមអាចាស់ញាតិញោមឲ្យបានជ្រាប អាកម្មវិធីនេះน่าធ្វើឡើងក្នុងគោលបំណងដែលយើងចង់បញ្ជ្រាបតបសង្គមខ្មែរណាស្របគ្រប់សត្វទាំងអស់ណាឲ្យបានដឹងឲ្យបានត្រឹមអំពីណាប្រវត្តិនៃការសិក្សារបស់សមណៈសិស្សនីតិសិទ្ធខ្មែរនីមួយៗដែលព្រះអង្គបានឆ្លងកាត់មេរៀនជីវិតពិតណាតស៊ូពူពៀររាល់ឧបសគ្គដើម្បីទទួលបានជោគជ័យមានដូចបច្ចុប្បន្ន ដែលយើងបានដឹងថាទាំងអស់នោះណាគឺកើតចេញអំពីវត្តអារាមណាគឺឆ្លងកាត់តាំងពីដំណាក់កាលដំបូងរហូតដល់ដំណាក់កាលចុងក្រោយហើយបកដាមិនអាចតែងតែមានប្រវត្តិរឿងរ៉ាវផ្សេងផ្សេងគ្នាឆ្លងកាត់នៃការសិក្សារៀនសូត្រផ្សេងផ្សេងគ្នាផងដែរញាតិញោមមួយចំនួនគាត់មានចម្ងល់ឆ្ងល់ថា អ៉ាហេតុអីយើងចាំបាច់កសាងវត្តអារាមដាក់ឲ្យមានច្រើនហេតុអីយើងចាំបាច់ត្រូវចំណាយថវិកាឲ្យច្រើនទៅលើការកសាងវត្តអារាមអីជាដើមជាទីកន្លែងដល់ប្រសង់គង់ចៅចំនួនក្រោយខ្លះក៏វត្តមានចំណល់ថាហេតុអីយើងចាំបាច់ត្រូវណាជួយដល់ប្រសង់ណានៅក្នុងនោះហើយដែលគណៈវិធាននីតិសមនៈសាសនិសិទ្ធខ្មែរតែងតែឆ្កឹះឲ្យបង្ហាញណាលៀតរដាំងនៅ អធនធានដែលកើតចេញអំពីវត្តអារាមវត្តអារាមគឺជាផ្នែកមួយនៃការជួយដល់ជាតិជួយដល់សាសនាហើយបានបន្សល់ទុកនៅធនធានមនុស្សរាប់ម៉ឺនរាប់ម៉ឺនអ្នកមិនមែនតែមួយចំនួននោះទេណាហ្នឹងគឺច្រើនមែនតែនសម្រាប់អភិវឌ្ឍជួយដល់សង្គមជាតិអត្តទាំងអស់នៅក្នុងនោះគឺឆ្លងកាត់តាមរយៈការសិក្សារៀនសូត្រស្វែងយល់អំពីមេគីរបស់ប្រពុតសាសនាហើយក្នុងនោះគឺឆ្លងកាត់អំពីវត្តអារាមនេះឯងចឹងហើយបានជា អំពីមុនមកដែលយើងមិន توان មានបណ្ដាញផ្សព្វផ្សាយផ្សេងផ្សេងហើយញាតិញោមតែងតែកោតសរសើរតដល់ស្ថាប័នមួយចំនួនដែលបានយកតធ្វើបតិបញ្ញានៅកូមាកំព្រាឬក៏ជន់មួយរូបណាម្នាក់ដែលពួកគាត់ជួយໃຫ້តែងតែទទួលបានជោគជ័យទៅលើផ្នែកអ្វីមួយប៉ុន្តែញាតិញោមគាត់ក៏មិនបានកិត្តិធិបតីថាវត្តអារាមគាត់ជាទីកន្លែងដែលជួយកូនខ្មែរឲ្យជោគជ័យបាន អាចារ្យចំនួនច្រើនរូបផងដែរក៏ប៉ុន្តែយើងមិនដែលបានបង្ហាញទៅដល់សាធរណៈជនទូទៅឲ្យបានជ្រាបឲ្យបានដឹងអញ្ចឹងហើយគណៈវិធាននៃទីមិត្តសមមនាសិស្សនិស្សិតខ្មែរគឺយียมណាស្វាញ់រកនៅវេយគមិគតិយុដើម្បីចូលរួមនៅក្នុងគណៈវិធានគឺជាវេយគមិដែលរອບឆ្លងកាត់ប្រវត្តិនៃការសិក្សាពុទ្ធិកសិក្សាខាងព្រះសាសនាជាຕົວយ៉ាងដោយព្រះគ្រូវណ្ណកុត្តណាស្វាញ់ណា គ្រូបានឆ្លងកម្មវិស័យពុតិកៈរហូតមកដល់បច្ចុប្បន្នគឺបាននៅកំពង់ណាកងនៅវត្តពុតិការាមណាក្រុងអូតាវ៉ាណាខេត្តអាន់ធារីយ៉ូប្រទេសកាណាដានេះគឺជាការតស៊ូមួយដែលប្រគ្រូឆ្លងកាត់រលកាលលម្បាក់សក្ត្រគុបការដូចយើងឃើញតាមកាលពិសបដាមុនថាលោកគ្រូណាគឺបានបោះបង់ចោលការសិក្សាតាំងតើពីកុមារភាពប៉ុន្តែ បន្ទាប់បែងជាយ៉ាងណាក៏ដោយអានៅក្នុងនិស័យជាលះពោះក្នុងក្នុងពុទ្ធសាសនាມັນប្រងើយកន្តើយណាបោះហើយគឺมันបោះបងចោលដល់ការសិក្សាទេគឺស្វែងរកបន្តដល់ការសិក្សាហើយឆ្លងកាត់ដល់រាល់ឧបសគ្គជាច្រើនតម្រាំតែអាចឆ្លងឈានចូលមកដល់ប្រទេសកាណាដាអត្រាជួបឧបសគ្ជួបពិបាកជួបការខកចិត្តឬក៏ការខូចចិត្តជាច្រើនដូច្នេះបកណ្ណាម្ចាស់ញាតញោមស័ព្ទសັບបរិសុទ្ធប្រុស ជារួមចែករំលែកនៅមេរៀនជីវិតប៉ិនមួយនេះអាចដល់សាធារណជនទូទៅជាពិសេសគឺបងប្អូនសិស្សសានុសិស្សដែលបាននឹងកំពុងបន្តការសិក្សាចាប់តាំងពីថ្នាក់បឋមថ្នាក់អនុវិទ្យាល័យក៏ដូចជាថ្នាក់វិទ្យាល័យនិងថ្នាក់មហាវិទ្យាល័យផងដែរដើម្បីឲ្យបានដឹងថាប្រវត្តិនៃអ្នកសិក្សារៀនសូត្រមួយអង្គមួយអង្គម្នាក់ម្នាក់គឺ มันមិនមែនជារឿងដែលអង្គុយស្ងាត់ស្ងាត់ហើយត្រូវតែសម្រេចនៅគោលដៅសម្រេចនៅគោលបំណងនោះទេណាគឺសព្វសងតែឆ្លងកាត់ក្នុងប្រវត្តិនៃការតស៊ូបងប្អូនសាមណៈសិស្សផ្នែកខ្មែរដែលបាននឹងកំពុងបន្តការសិក្សាទាំងក្នុងប្រទេសហ្នឹងក្រៅប្រទេសជាដើមណាគឺឲ្យយើងស្វែងយល់ដល់អ្នកគ្នាជាផ្នែកមួយនៃការជំរុញលើកទឹកចិត្តឲ្យយើងឲ្យបានបន្តនៅដំណើរឆ្ពោះទៅខាងមុខ ដើម្បីបានសម្រេចនៅកុលដៅរបស់យើងផងដែរណាអញ្ចឹងហើយងាកមកខាងលោកគ្រូណាព្រះគ្រូអវណ្ណកុតតោកាលពីសប្តាហ៍មុនប្រកាសដំណឹងម្ចាស់ញាតញោមថាគឺបានជ្រាបរហូតមកដល់ចំណុចមួយគឺជាពេលវេលាដែលលោកគ្រូបានបញ្ចប់នៅពុតិកៈណាបាក់ដុកណាខាងផ្នែកប្រពុទ្ធសាសនាចប់សិក្សាគ្រប់រហូតដល់ទទួលបានសញ្ញាបត្រហើយគាត់មកដល់ពេលវេលាមួយដែលត្រូវនិមន្តចេញមកក្រៅប្រទេស ណានោះគឺជាប្រធានបតមួយដែលយើងនឹងលើកយកមកធ្វើឯកសនតនីជជែកគ្នានៅក្នុងរៀបត្រីនេះណាដោយមុននឹងចូលទៅដល់ប្រធានបតដែលត្រូវលើកយកមកជជែកក្នុងថ្ងៃនេះកាលពីសัมភាសន៍មុនគឺមានណាសំណួរមួយបានមិនមែនជាលក្ខណៈសំណួរទេហាក់បីដូចជាការស្នើសុំអំពី account Facebook មួយណាគាត់បានស្នើសុំថាកម្មវិធីនៃទីមតសមណៈសាសថ្មី នោះគឺនិមន្តសម្ដែងអំពីព្រះសរិយរកធិបរបស់សម្ពុតណាហើយគាត់ចង់ដឹងអញ្ចឹងឲ្យតបទៅនឹងអឺជាការស្នើសុំរបស់គាត់ណាហើយត្រីនេះគាត់នឹងបានស្ដាប់ហើយបើគាត់មិនបានស្ដាប់ទេប្រកាសថាមិនចាស់ញ្ញាតញោមនឹងចែករំលែកតតគ្នាទៅសង្ឃឹមថានឹងអាចដល់ម្ចាស់សំណួរហើយគាត់ជាផ្នែកមួយនៃការចម្លើយ ដែលដងដល់សាធារណជនទូទៅដែលបាននឹងកំពុងទស្សនានោះផងដែរចឹងហើយគឺជាកិច្ចដំងណាខ្ញុំកណ្ដាក្រាបនមស្ការថ្វាយបង្គំព្រះគ្រូវណ្ណកតោណាដើម្បីនិមន្តសម្ដែងនៅអពព្វ័នជាមួយនឹងព្រះសរីរកធិបនេះណាតា មានអត្តន័យសេចក្តីដ៏ដំណើរដើមតងនឹងយ៉ាងអាចដូចមិនដៃខ្លះនឹងសូមរដ្ឋនីមົນណាសំដែងតាមការគួតែម្ដងកណាគឺរៀបរាប់អំពីព្រះសរីរកធានកណាសូមរដ្ឋនីមົນកណាណាសាទុសូមអបគុណព្រះសទ្ធាមនីសូមបញ្ញាដែលបានផ្ដល់ឱកាសនេះដល់ខ្ញុំកណាបានឆ្លើយនៅសំណួររបស់ ញ <laughs> <laughs> ោមដែលជាអ្នកទស្សនាបានឆ្ងល់អំពីអឺព្រះសរិរៈគធិធណាយើងហៅថាព្រះបរមសរិរៈគធិធណាគឺកាលគេស្ដាប់សព្ទាមុនណាអញ្ចឹងអឺថ្ងៃនេះក៏ខ្ញុំករណាអាត្មាភិបក៏សូមលើកយកត្រួសត្រួសអំពីព្រះបរមសរិរៈគធិធយកមកដើម្បីប្រគេនចែកជូនដល់ពុកម្ចាស់ហើយញាតញោមពុទ្ធបរិស័ទអ្នកដែល មានសទ្ធាច្រេះឆ្លាមានចិត្តចង់ចង់សិក្សាឆ្វេងយល់អំពីព្រះបរមសារេរៈគតិធម៌នៃព្រះសម្មាសម្ពុទ្ធដល់ចឹងដ៏ដោយសង្ខេបខ្លីគឺក្រ ாய் ពីព្រះអង្គព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់បានត្រាស់តាំងជាព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនូវសัพញ្ញុតញ្ញាណហើយព្រះអង្គទ្រង់ត្រាច់ na បំពេញនៅពុទ្ធិកអស់45ព្រះវស្សាហើយក៏ត្រង់ចូលបរនិព្វាននៅថ្ងៃអង្គារយមង្គាឆ្នាំម្សិលមិញបញ្ញសៈនៅក្នុងចន្លោះដើមសាលាប្រឹងទាំងគូនៅដែនកុសេណរានៅក្នុងកុសេណរាអញ្ចឹងនៅពេលដែលក្រោយពេលដែលព្រះអង្គត្រង់បរនិព្វានទៅហើយគឺ ព្រះបរមសរៃឫកធិធយើងនិយាយចង្ការយើងនិយាយពីថាព្រះបរមសរៃឫកធិធអញ្ចឹងញាតិញោមខ្លះក៏មិនសូវស្គាល់ពាក្យហ្នឹងគេថាព្រះអធិធិធទៅណាបើយើងធម្មតាដូចថាជាមនុស្សធម្មតាសាមញ្ញអញ្ចឹងគេហៅថាអធិធិធឬធិធឬក្ចឹងអញ្ចឹងបណ្ដ oi ណាណាពេលព្រះសមាសំពុតយើងប្រាប់ថាព្រះសរៃឫកធិធឬក៏ព្រះបរមសរៃឫកធិធ តែចឹងក្រោយពេលប្អូនអង្គត្រង់ព្រះរាជពីអតហ្នឹងហើយប្រជារាជគធហ្នឹងគឺបេះតែនឹងកើតសង្គ្រាមដោយសារតកការដណ្ដើមនៅព្រះរាជគធអដល់ស្ដេចទាំង7នគរហើយនឹងក្រុមរបស់ពួកព្រៀមដណ្ដើមព្រះរាជគធអនៅក្នុងកាលហ្នឹងហើយជាពិសេសគឺបាតអាចាតសត្រុ បានបរាជ يت ទសត្រូនហ្នឹងក៏ចង់បានព្រះបរមសរិយរកធិរហ្នឹងដែរបានផ្ញើសាអឺផ្ញើក្រេឌីតទៅទៅសុំចំណែកនៅព្រះបរមសរិយរកធិរហ្នឹងប៉ុន្តែថាមលក្សត្រនៅក្នុងក្រុងកូសេណារាហ្នឹងមិនមិនចង់ចែកឲ្យទេហើយស្នើមកផ្សេងផ្សេងទៀតក៏ចង់បានព្រះបរមសរិយរកធិរហ្នឹងមួយចំណែកដែរប៉ុន្តែថាស្ដេចនៅក្នុងអឺដែន កុសិនារានឹងគឺមកខ្សាត់ក្នុងដែនកុសិនារានឹងអត់ចង់ចែករំលែកនៅព្រះបរមសេរីរកធិធនឹងអោយទេមឡោះហើយសង្គ្រាមក៏បានកើតឡើងក្នុងពេលហ្នឹងគឺរៀបចំតបគ្រប់ឆ្ដាច់នៃគោផ្សេងផ្សេងតែចង់បានព្រះបរមសេរីរកធិធនឹងគឺរៀបចំដើម្បីធ្វើសង្គ្រាមដណ្ដើមយកព្រះបរមសេរីរកធិធនឹង អឺអញ្ចឹងទៅក៏មានព្រាមម្នាក់ដែលជាគ្រូអាចារ្យរបស់ស្ដេចទាំងឡាយហ្នឹងគឺថាព្រាមហ្នឹងគឺឈ្មោះតូនុព្រាមនៅក្នុងចម្ពោះទ្វីបណាចម្ពោះទ្វីបហ្នឹងគេស្គាល់ថាតូនុព្រាមហ្នឹងគឺជាគ្រូរបស់ពុរេជាក្របនគរក្របដែនទាំងអស់នៅណាមួយក៏ស្គាល់តែពុរេជាណាមួយក៏ជាក្លបជាសិស្សរបស់តូនុព្រាមហ្នឹងដែរអញ្ចឹងតូនុព្រាមហ្នឹងក៏ឃើញថាបើសិនជា គាត់នៅមិនធ្វើអន្តរាគមនៅក្នុងពេលហ្នឹងទៅមិនក្នុងពេលហ្នឹងទេចម្បាំងអាចកើតឡើងបានដែរតែការដំដំព្រះបរមសេរីប្រធាននឹងឯងអញ្ចឹងក៏តនុព្រាមនឹងក៏បានទៅស្រែកប្រាប់នៅ呃ស្ដេចទាំងឡាយដែលបํารងនឹងចម្បាំងគ្នាហ្នឹងស្រែកប្រាប់ថាលោកទាំងឡាយដ៏ចម្រើនសូមស្ដាប់ពាក្យខ្ញុំឲ្យមួយម៉ាត់សិនព្រះពុទ្ធជាម្ចាស់នៃយើងព្រះអង្គជាខੰទ្រវិត ក៏ພາគ្នាច្បាំងគ្នាព្រោះចំណែកនៃព្រះសារៃរឹកធិររបស់ឧត្តមបរិសុទ្ធនេះមិនប្របីឡើយបបិទ្ធលោកដល់ចម្រើនទាំងឡាយយើងទាំងអស់គ្នាគួរតែស្រស់ស្រលគ្នាព្រមព្រៀងគ្នារីករាយគ្នាចែកព្រះបរមសារៃរឹកធិរនឹងជា8ចំណែកណាព្រះស្ដបទាំងឡាយសូមផ្សាយទៅក្នុងពីទាំងឡាយចោះណាពួកជនក្រច្រើនជ្រេះថ្លាយចំពោះព្រះសម្មាសម្ពុទ្ធអានឹងមានចក្ខុមិនលែងណាបានន័យថា អញ្ចឹងការឆ្លុះដណ្ដើមព្រះបរមសារៃរកធ ियत គ្នានឹងគឺមិនមែនជាការប្រសាទេព្រោះព្រះសម្មាសម្ពុទ្ធជាបកល់សន្តិភាពណាជាខន្តេវេត្យណាខន្តេវេត្យគឺនៅធនៈដែលមានវេត្យឬក៏ណែដែលពុលសើនៅខន្តៃណាពុលសើនៅខន្តៃធោះខន្តេធោះអញ្ចឹងយើងព្រះអង្គជាអ្នកសន្តិភាពហើយយើងធ្វើសង្គ្រាមដើម្បីអឺ ជាព្រះបព្វអង្គគឺព្រះសេរីព្រះបព្វអង្គហ្នឹងមិនជាកាប្រសារទេដល់ហើយអញ្ចឹងទៅក៏ប្រកាសម្ដងហើយក៏ពួកខ្សាត់ទាំងអស់ហ្នឹងស្ដាប់មិនលឺទេព្រោះរវល់តែអារម្មណ៍គិតតែរឿងចង់ដណ្ដើមគ្នាហ្នឹងហើយក៏តូនប្រិមហ្នឹងក៏ប្រកាសទៀតតែអ្នកទាំងអស់មិនលឺមិនលឺចាំសម្លេងគ្រូរបស់ខ្លួនឯងមិនបានតែរឿយហ្នឹងណាដល់ពេលហើយស្ライបច្ចៈលឿនទីទីទៅបានខ្សាត់ទាំងអស់ហ្នឹងក៏បានស្ដាប់ ឬអឺស្តាប់បានចឹងទៅក៏នាំគ្នាឈប់ទៅហើយហើយគេជោចាគ្នាដើម្បីនឹងចែកនៅព្រះបរមសារៃរកធិធហ្នឹងទៅហើយព្រះបរមសារៃរកធិធហ្នឹងត្រូវចែកជា8ចំណែកណាចែកជា8ចំណែកនៅកលែងដែលហោបុជាប្រសពរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងគឺមួយចំណែកបានទៅប្របាត់អចេតសត្រូវ គឺហើយជាតសតកណាដែលជាប្រជានៅក្នុងដែនមេគធៈក្រុងរាជគ្រឹះគឺបានពីនាលណាហើយចំណែកទី2គឺពួកស្ដេចលាចវីណាស្ដេចលាចវីហ្នឹងគឺទទួលបានពីចំណែកណាគឺបញ្ចោះនៅក្នុងស្ដូបក្នុងស្ដូបនៅក្រុងវេសាល័យហើយនឹងពួកស្ដេចចំណែកទី3ស្ដេចក្រមកបិលពុះណាទទួលបានពីនាលយកទៅបញ្ចោះនៅក្នុងស្ដូបក្រុងកបិលវឌ្ឍក ហើយនឹងចំណែកទី4ក្រសតថលិគឺក្រសតនៅក្នុងអលកបបានទទួលចំណែកគឺពីនាលយកទៅបញ្ចោះនៅក្នុងស្ដបនៅក្នុងក្រំអលកបហើយទី5ពួកក្រសតកលយៈអ្នករាមក ್ರೀ មបានទទួលមួយចំណែកដែរគឺពីនាលយកទៅបញ្ចោះក្នុងស្ដបនៅក្នុងក្រងរាមក ್ರೀ ម ហើយហៃទី6គឺព្រៀមណាមានក្រុមព្រៀមនៅក្នុងនោះមានព្រៀមព្រៀមមកក្រុមដែរហើយចង់បានព្រះបរមសេរីរឹកទៀតដែរគឺព្រៀមអ្នកវេធតិបកណាបានទទួលមួយចំណែកដែរយកទៅបិជ្ឈ์នៅក្នុងដែនវេធតិបកហើយទី7ហ្នឹងគឺមលក្សតក្រុមបាវា នៅក្រុងបាវ៉ាដូចញាតញោមឆ្លាប់បានលឺហើយកន្លែងរបស់ព្រះអង្គទ្រង់ដាក់ប្រជញ្ញមេយុគសំខារនោះណាហើយបានទទួលមួយចំណែកដែរគឺពីនាលនៅយកតបិជ្ឈក្នុងក្នុងស្ដបនៅក្នុងក្រុងបាវ៉ាហើយទី8ពួកមលក្សត្រក្នុងក្រុងកសេនារាគឺកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បរិនិព្វាននឹងគឺទទួលបានពីនាលដែរណាគឺយកតបិជ្ឈក្នុងក្នុងស្ដប នៅក្នុងទីក្រុងកូសេណារាតែចឹងធៀបប្រធានទាំងអស់វាមានអឺ8ចំណែកហើយនៅក្នុងមួយចំណែកគឺមានពីនីលអានីលកន្លែងនេះយើងវាកើតតាមរងួរតាមរងួរនីលគឺអឺចាស់យើងពីដំផ្លែយើងពីដំក៏ប្រើនីលគេថាដូចជាថាนมមិនធំជានីលណាចឹងបានបើសិនធៀបតាម តាមតំងន់បរិងរបស់តំងន់មនីលគេគេអឺស្មើនឹង600ក្រាមក្នុងមនីលអញ្ចឹងអញ្ចឹងនៅក្នុងខ្សាត់ម្អងម្អងមនគោមនគោតាំង8ហ្នឹងគឺបាទម្អងមួយចំណិតបាន2មីល2មីល1200ក្រាមវាស្មើនឹង1កឡជាងហើគិតតើព្រះបរមសរ័យគតិហ្នឹងតំងន់ដែរឡើយ អ្នកដែរព្រះបរមឫសរៃរកធាតនេះទៀតសោតបើសិនជាហេរនីយមពីຂະຫນາດគឺចែកចេញជា3ຂະຫນາດមានຂະຫນາດធំຂະຫນາດກາງហើយນຂະຫນາດໂຕຈຈົ່ງປົດដែរព្រះបរមធຽດໄດ້ຂະຫນາດធំគឺຂະຫນາດធំປານກອບສ ндай ໃບແລະກອບສ ндай ໃບນຽດញោមສກល់ໃສສ ндай ໃບກອບປານណាໃນຂະຫນາດធំນະព្រះបរមឫសរៃກະធាតຂະຫນາດធំປານກອບສ ндай ໃບນັ້ນໃຫ້ມີປົວមື ឯຂະຫນາດຖົ ộm ນ <taps> 네ັ້ນແມ່ນປະມານ5ນິ້ວນະព្រះສະເລດກະທຽດຂະຫນາດຖົ ộm ນະໃຫ້ព្រះສະເລດກະທຽດຂະຫນາດກណ្ດ ાળ ນະຂະຫນາດກណ្ດ ાળ ຄືប៉ុនກົກອມກໍບະເຈັງຍດຍົມກົກອມກໍແລະບະຈປີນະເໝືອໂຕຄືປັ້ນຫັ້ນໃຫ້ព្រះបរົມດຣະກທຽດຂະຫນາດກណ្ດ ાળ ນັ້ນຄືប៉ុនប៉ុនກົກອມກໍບະໃຫ້ແມ່ນປွားແກ້ມຸກດານະຍດແກ້ມຸກດາມັນເດັ່ນວ່າປွားຢ່າງໃດເທະອາຖວາມັນໄດ້ສະກໍແລະຍົມກະນັ້ນໄດ້ສະກໍແກ້ມຸກດານະ កណាប៉នប៉លប៉អាចថ្លាប៉ប្លេកប៉ថ្លាអីណាហ្នឹងឲ្យមានទងន់ប្រមាណ5នីលណាហ្នឹងបើប្រភេទកណ្ដាលហើយប្រភេទតូចហ្នឹងគឺមានទំហំប៉ុនក្រពះស្ពៃណាកណាតូចគឺមានទំហំប៉ុនក្រពះស្ពៃហ្នឹងគឺមានពណ៌ដោយកាមលិះកពុំហើយមានទម្ងន់6នីល និងគឺជាផ្នែកទី3របស់ព្រះបរមសេរីកធិរណារបស់ព្រះសម្មាសម្ពុទ្ធណាហើយនឹងហាគឺការនិយាយដែលសង្ខេបអំពីព្រះសេរីកធិររបស់ព្រះសម្មាសម្ពុទ្ធហើយបាននិយាយពីព្រះចង្កោមកៅនៅក្នុងនោះព្រះសេរីកធិររបស់ព្រះសម្មាសម្ពុទ្ធគឺនិយាយអំពីព្រះចង្កោមកៅផងណាព្រះចង្កោមកៅហ្នឹងគឺមាន4ណាមានចង្កោមកៅស្ដាំលើ អឺស្ដាំខាងលើមួយស្ដាំខាងក្រោមមួយហើយឆ្វេងខាងលើមួយឆ្វេងខាងក្រោមមួយអញ្ចឹងព្រះចង្គមកែវស្ដាំខាងលើហ្នឹងគឺសព្ទថ្ងៃឋិតនៅឋានតាវតឹងអឺយេថាព្រះចង្គមកែវឋិតនៅឋានតាវតឹងអញ្ចឹងមិនមែនក៏ផ្លេចបជាមិនមែនថាពេលចែកព្រះបរមអសរិយរកធិបដល់ខ្សាតទាំង8នគរហ្នឹងគឺតូនត្រីមជាអ្នកចែកហ្នឹងគឺពេលដែលខ្សាត ដែល umbai นครហ្នឹងកំពុងតែផ្លិចខ្លួនពឹងតែមិនបានមើលយន្តទៅក៏ក៏ទៅយកអឺសម្គមកែវហ្នឹងទៅដាក់ក្នុងភ្នួងសក់ដាក់ក្នុងភ្នួងសក់ឲ្យអត់មានខ្សាត់អងណាឃើញទេគាត់ជាអ្នកមេចំណាយគាត់ជាអ្នកចាយហ្នឹងហើយគាត់ថានឹងຕົកអឺព្រះសង្គមកែវហ្នឹងរំបីយកទៅក្រ роб បោះជាដល់ពេលអញ្ចឹងទៅក៏អិនអិនលោកប្រមល់មើលមកឃើញថាអឺតូនុប្រិមហ្នឹងយកព្រះសង្គមកែវដាក់ຕົកលើភ្នួងសក់ អឺមឡហើយប្រហែលក៏ផងហាក់គិតឃើញថាតនុប្រាមតនុប្រាមនឹងមិនអាចថែរក្សាប្រជាជនកាលនោះឲ្យបានល្អមែនទែនទេអញ្ចឹងមិនអាចទុកឲ្យតនុប្រាមរ្សានៅបានទេអញ្ចឹងព្រះអង្គក៏មកយកទៅព្រះសករបស់តនុប្រាមទៅរំកល់ទុកនៅចលាមនីចិត្តដៃនៅឋានតាវតឹងនឹងបាត់ទៅហើយចលាមនីចិត្តដៃនឹងគេចិត្តដៃ អើតំកល់នៅប្រកាសធាតរបស់ព្រះសម្មាសម្ពុទ្ធផងដែរគឺប្រកាសធាតប្រកាសធាតគឺសក់ណាសក់ព្រះសម្មាសម្ពុទ្ធកាលដែលព្រះអង្គចេញបួសនោះកាលនៅជាពុតិស័តនៅឡើយគឺត្រង់ចេញបួសហើយព្រះអង្គបានកាត់សក់នោះហើយបោះទៅលើអធិដ្ឋានថាបសੰជាអឺព្រះអង្គបានត្រាស់ទៅព្រះសម្មាសម្ពុទ្ធមិនសូមឲ្យប្រកេសាឬក៏សក់ហ្នឹងកុំធ្លាក់មកវិញអញ្ចឹងក៏ពេលដែលព្រះអង្គ ក៏កាត់ប្រកាសកាត់សក់ឬហើយក៏បោះទៅលើក៏ប្អានយកពី ên មាសយកមកត្រួយឲ្យទៅមកកលຕົកនៅក្នុងចលាមនីចេតដៃនៅទីនោះទៅហើយព្រះសង្ឃកោខាងស្ដាំរបស់ព្រះសម្មាសម្ពុទ្ធនៅខាងលើហ្នឹងក៏យកទៅប្អានយកទៅប្រស្ថាននៅទីនោះដែរណាហើយទី២ហ្នឹងគឺព្រះសង្ឃកោខាងស្ដាំក្រੋਂគឺនៅ កាល engreic នៅសប្តាហ៍ថ្ងៃនៅប្រទេសស្រីលង្កាគឺនៅក្រុង Kennedy អង្គុណចាស់មជ្ឈមណ្ឌលកាយរបស់បាន Monto ថ្លៃអង្គមអត់កាលថ្លៃបានតោប្រទេសស្រីលង្កាគេគេគេកណៃក្រុមតាំងដែរថាទៅដែរតាំងដែរបានទៅជួយដែរហើយក៏ព្រេស៊ីកុំកៅជួយខាងលើនេះគឺស្ថិតនៅដែនកុនធរៈសប្តាហ៍ថ្ងៃនៅប្រទេសចិន ណាដាំងកំរៈនឹងសម័យទីដើមគឺនៅក្នុងប្រទេសឥណ្ឌាប៉ុន្តែថានៅក្នុងប៉ែនទីសត្វថ្ងៃគឺអឺមិនមែនជិនដែរក្នុងប៉ែនទីសត្វថ្ងៃប្រទេសអាហ្វហ្គានីស្ថានប៉ុន្តែមិនដឹងថាយ៉ាងម៉េចទេហាប្រេសជង្គមកៅនឹងអាចបានស្ថិតនៅកន្លែងហ្នឹងទេសម័យគឺមកនៅក្នុងប្រទេសជិនវិញមិនដឹងថាតើដោយរបៀបណានឹងអាចបានដឹងសាច់រឿងដែរប៉ះសត្វថ្ងៃស្ថិតនៅក្នុងប្រទេសជិនគឺជង្គមកៅផ្សេងខាងលើ ហើយប្រតិកម្មខួចវិញខាងក្រមកលនៅក្នុងនេកបូរីគឺនៅក្នុងពិភពរបស់នេះនៅក្នុងឋានប្រជុំនេះណាហ្នឹងហើយអញ្ចឹងនេះគឺជាការរៀបរပ်អំពីព្រះបរមសេរីរឹកធានហើយបើប្រគំចារិក៏ញ្ញត្តញោមនៅចង់ដឹងយ៉ាងណាទៀតក៏អាចសាកសួរបន្ថែមដល់អញ្ចឹងសូមអបអគោរណាណា កណាអោព្រះគុណច្រើនណាមែនតើព្រះគ្រូវណ្ណកុតតោណាបានលើកយកណានៅប្រវត្តិរឿងរ៉ាវនៃព្រះសិថាបាទទៅបីជាយ៉ាងណាណានេះគឺអឺជារឿងមួយដែលបកណ่าម្ចាស់ញញុំស័ព្ទសពអរស្មីប្រុសណាដែលបានស្ដាប់ហើយណាប្រកាសជានឹងអស់ចង្វល់ហើយជាពិសេសគឺណាម្ចាស់សំណួរតែម្ដងហើយ តាមបណ្ដាការរិទ្ធិនេះបានតាមដានស្ដាប់តាមដានទស្សនាដែរឬក៏យ៉ាងណាទេណ៎នេះគឺជាអ្វីដែលណ៎ប្រកគ្រូបានលើកយកមកធ្វើជាធម្មបរិយាយសម្រាប់រិទ្ធិនេះណ៎មុននឹងចូលទៅដល់ប្រធានបំផុតយើងគឺបានលើកអំពីព្រះសេរីរកធិរឬក៏ព្រះអធិធិធណ៎បាននិយាយដោយសាមញ្ញញោមថាឆ្នាំដែលស្លាប់ហ្នឹងណ៎ឆ្អឹងណ៎ដែលស្លាប់ហ្នឹងហើយប្រសសមាសម្ពុតយើងមិនប្រោពាកថាស្លាប់ ណាគឺព្រះអង្គបរិណពៀនហើយអវ័យដែលជាការបនស ਾਲ តុសគឺព្រះបរមសារីរកធានឬក៏ព្រះអត្ថធធានដែលគេហៅថាឆ្អឹងណាភាសាសាមញ្ញថាឆ្អឹងព្រះអញ្ចឹងទៅណាហើយនៅក្នុងនោះតាមខ្ញុំកណ្ដាលធ្លាប់តាមកម្ពីតិការមកស្វែងយល់ទៅហើយក៏រហូតមកដល់ឥឡូវនេះក៏ប្រចាំគំពីអីដែរទេអត់ជាស្រ័យផងហើយថ្ងៃក្រោយមានឱកាសនឹងបន្ថែម អានប្រហែលជានៅក្នុងមហាបរិណពានសោតណាគឺមានសេចក្តីពិតស្ដាប៉ុន្តែมันបានភ្ជាប់សេចក្តីមួយជាមួយໂດຍអ្វីដែលលោកគ្រូបានលើកមកទេព្រោះអ្វីដែលលោកគ្រូលើកមកណានឹងភ្ជាប់មកនឹងប្រវត្តិរឿងរ៉ាវណាក្រោយក្រោយតមកទៀតដែលពពាន់ជាមួយនឹងការយក អម្ហរក៏ប្រះចង្គោមកៅជាដើមណាទៅដល់ប្រទេសចិនឬក៏ដល់បណ្ដាប្រទេសដទៃទៀតផ្សេងណាគឺយើងបានដឹងតែនៅក្នុងមហាប្រភពអំពីណាសោតហ្នឹងគឺបានលើកមកតាំងពីអំពីអ្វីដែលលោកគ្រូបានលើកមកពីខាងដើមថាមានប្រមាណដល់កណាហ្នឹងគឺសិតជាជាខ្សាត់ណាកាលពីសម័យបុរាណនោះឯងណាអញ្ចឹងហើយបើទោះបីជាយ៉ាងណានេះគឺជាអឺចំណេះដឹងថ្មីមួយទៀតសម្រាប់ប្រកាសញាតិញោមសប្បុរស អស្ចារ្យប្រុសទាំងអស់គ្នាណ៎អព្ភគុណច្រើនលោកគ្រូណ៎ក្នុងការនិមន្តណ៎លើកយកព្រះបរមសារីរកធិរឲ្យមកសំដែងណ៎ហើយក៏បានដឹងអំពីទំហំក៏ដោយចិត្តតម្ងន់របស់រង្វល់ក៏ដោយចិត្តពណ៌ណ៎នេះមួយជាមួយហើយនឹងຂ្នាតរបស់ព្រះសារីរកធិរហ្នឹងហើយលហូនមកដល់បច្ចុប្បន្នហ្នឹងគឺខ្ញុំកណ្ដាក៏មិនតន់ហ៊ានអះអាងយ៉ាងមិនដែរ ហើយកន្លែងហ្នឹងយើងអាចចិញ្ចឹមខ្ញុំតិចលោកគ្រូណាបព៌ព័ន្ធជាមួយនឹងមានបណ្ដាប្រទេសជាច្រើនដែលទទួលបាននៅព្រះសរិរិរកគន្ធិហើយនៅក្នុងនោះដូចជាប្រជារាជកម្ពុជាណាក៏យើងបានទទួលផងដែរដែលយើងបានកសាងនៅប្រជេតដីនៅលើភ្នំអត្តរៈដែលប្រកាសតាមចាស់ញាតញោមបានដឹងថាជាសាក់ជាមณีជាដី នោះគឺជាដីធំណានៅលើភ្នំអត្តរៈឬក៏យើងហៅថាភ្នំចត្តរៈណានៅខាងបែកខាងឬជាស្រុកលើដែកណាគឺជាប់ព្រំបន្ទល់ដូចជាខេត្តកណ្ដឹងខេត្តកំពង់ស្ពឺណាអញ្ចឹងហើយចំណុចនេះបើតាមមកគណិតក៏ អត់គ្រូពាក់ព័ន្ធជាមួយនឹងបੰดาប្រទេសណាបੰดาប្រទេសផ្សេងជាអ្នកកាន់ពុទ្ធសាសនាហើយទទួលបាននៅព្រះសារៃរកាធិធបើយើងគិតសម័យមកពីពេលនោះណាគឺយើងនិយាយអំពីការថ្ងៃចៃធាតដែលលោកគ្រូបានលើងមកថានៅថ្ងៃអង្គារយាមអង្គារហ្នឹងគឺព្រះអង្គបរិទ្ធណពៀនហើយក្រោយមកហ្នឹងក៏កន្លងតប្រហែលថ្ងៃហ្នឹងឬក៏រយៈពេលប្រហែលខែហ្នឹងគឺមានលទ្ធភាពធាតហ្នឹងចែកច່າຍគ្នាអស់ហើយណាអញ្ចឹងហើយ អឺមកតាមទស្សនៈរបស់លោកគ្រូផ្តល់ពេលវេលាដែលឆ្លងកាត់ហើយយើងបានដឹងហើយថាប្រទេសនីមួយៗណាក៏រយឆ្នាំរាប់ពាន់ឆ្នាំតទៅនឹងគឺថាឆ្លងសង្គ្រាមភ្លើងសង្គ្រាមផ្សេងៗហើយក៏ដូចជាវិបត្តិផ្សេងៗបញ្ហាផ្សេងៗដែលតែងតែជួបប្រទេសហើយដូចនៅប្រទេសឥណ្ឌាជាដើមទីតាំងកន្លែងមួយនោះខ្ញុំក៏ណាស់បាន អាចជួបជាមួយនឹងលោកគ្រូបណ្ឌិតណាមហាសង្គ្រាមណាកាលពីសព្ដាមុនណាសព្ដាមុនហ្នឹងគឺលោកបាននិយាយមកថាមានតែមួយកន្លែងហ្នឹងលោកគ្រូដល់ពេលគេហៅថាអ្នកបុរាណវិទូហ្នឹងសិក្សាស្រាវជ្រាវកັບគាត់ទៅឃើញថាដំบูรដៃហ្នឹងគឺបែកសាសនាមួយបែកសាសនាមួយដែលយើងឃើញសំឡងអាកិយអីផ្សេងផ្សេងហ្នឹងនៅនៅលើដីហ្នឹងហើយយើងឃើញដូចជាសាសនាមួយផ្សេងណាគឺសាសនាចែកជាងទៅ អបរានបទូរនឹងជីកកោះកាយបន្ថែមទៅទៀតទៅត្រាប់តែជួបជាមួយនឹងបពតដៃមាឬក៏សំណងរចនាប័ទ្នោះគឺជាប្រមុាញ់ណារួចដល់ពេលចេះតែជីកកោះកាយទៅទៀតដល់ក្រោមបំផុតនោះបែរជាជួបនៅប្រពុទ្ធពតដៃមាអញ្ចឹងមានន័យថាមកកឡែងនឹងសង្កត់គ្នារហូតដល់3សាសនានៅតំបន់ តែមួយហ្នឹងណាហ្នឹងគឺអ្នកបុរាណវិទូយើងសម័យក្រោយៗថ្មីថ្មីនេះបានសិក្សាស្រាវជ្រាវទៅឃើញថាមកកាល័យហ្នឹងមានជំនាន់គ្នាសាសនារហូតដល់3នៅក្នុងកាល័យទី1អញ្ចឹងហើយបានជាបើយើងគិតសម័យមើលនៅក្នុងរឿងរ៉ាវទាំងអស់ហ្នឹងប្រទេសមួយមួយគឺឆ្លងកាត់សង្គ្រាមច្រើនណាហើយបញ្ហាក៏ច្រើនអញ្ចឹងបើបើតាមអធិស្ស្រ័យរបស់លោកគ្រូតែម្ដងហើយតាមទស្សនៈរបស់លោកគ្រូតែម្ដងតាពាក់ព័ន្ធជាមួយនឹងសារៃរកធៀបហ្នឹង អ <Net -hertz> ាច <segue> បានស ਾਲ ຕົក <objectively> ម្ដងរហូតឥឡូវឬក៏វាមានអ្នករដ្ឋាភិបាលຕົកឬក៏អីយ៉ាងមិនយ៉ាងណាស់ដែរលោកគ្រូរឿងរាវទាំងអស់ហ្នឹងតើលោកគ្រូមានប្រាជ្ញយុទ្ធសាស្ត្រឬក៏ទស្សនៈអីយ៉ាងណាដែរកញ្ញាកញ្ញាសូមអបអរសាទរកញ្ញាហើយនឹងតកតងនឹងរឿងព្រះបរមសារៃរកធិបហ្នឹងគឺ មានគំចាស់ឬក៏ញាតញោមភិក្ខុច្រើនក៏មានការសង្ស័យមានការឆ្ងល់ដែរព្រោះថាឆ្លងកាត់រយៈពេលមករាប់ពាន់ឆ្នាំហើយក៏មានការសង្ស័យថានឹងមានព្រះសេរីរកធាតដែលដឹកប្រកាសមាននៅសល់មកដល់សប្តាហ៍នេះដែរឬក៏អត់ណាហើយញោមចន្ទរីក៏បានសួរថាព្រះសេរីរកធាតនៅខ្មែរយើងនៅក្នុងម្ដងឬយ៉ាងណាលក៏នឹងឲ្យហៅក្នុងម្ដងហ្នឹងឯងខ្ញុំចាត់តារ៉ះ ខ្ញុំចិត្តរះឬក៏ខ្ញុំអត្តរះខ្ញុំអត្តរះសអត្តរះដល់គឺនៅព្រះសាក់ម្នេចាដៃនឹងកាលទាំងហែព្រះបរមសរិយរកធ iat ពីខាងអឺ7ប្រាតេក្លើងនៅក្នុងពេញមកនោះខ្ញុំគនាអាត្មាក៏បានចូលរួមទាំងហែមកគេដែរទាំងហែទៅគេដែរទៅខ្ញុំអត្តរះនឹងណាយើងត្រឡប់មករឿងព្រះបរមសរិយរកធ iat នេះវិញគឺអឺ មានសេចក្តីដំណាលថាក្រោយពីចែកក៏ក្រោយក្រោយពីបរមសរិយគធិធរបានចែកជា8ចំណែកទៅទៅកាន់8នគរហើយហើយស្ដេចនគរនានាដែលនៅតើនឹងក៏បានធ្វើប្រស្ដូបធ្វើបច្ច័យដើម្បីដើម្បីតំកល់នៅព្រះបរមសរិយគធិធរនឹងគ្រប់គ្រប់កន្លែងហើយប៉ុន្តែហរិយៈពេលក្រោយមកក្រោយពីច្រើនឆ្នាំមកក្រោយទៀត ព្រះមហាកសបណាព្រះមហាកសបដែលជាព្រះមហាធរៈដល់ចំណាស់មួយអង្គនៅក្នុងពុទ្ធសាសនាគឺជាសាវកទី3ណាបើយើងគិតនៅក្នុងសាវករបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងពុទ្ធសាសនាហ្នឹងគឺជាសាវកទី3ណាទី1គឺព្រះសရိបតណាទី2គឺព្រះមហាមកលៀង ហើយសាវកទី3គឺព្រះមហាកសបនឹងព្រះមហាកសបណាដែលយើងហៅថាកសបកសបនឹងព្រះអង្គមានបុចិនមេយុវែងព្រះមហាកសបនឹងដូចជាមានបុចិនមេយុ120ឆ្នាំអញ្ចឹងគុណចាស់ណា120ឧស្សាណាអឺណាលះហើយក្រោយពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រនិព្វានទៅច្រើនឆ្នាំហើយព្រះមហាកសបនឹងបានទៅប្រមល់ចៃធៀបនឹងហើយបានច្រើនឆ្នាំអឺ ឆ្នាំកន្លងទៅជាច្រើនទៅមិនដឹងថាប្រហែលឆ្នាំនេះគឺមិនដាក់គឺដាក់តែច្រើនឆ្នាំហើយព្រះមហាកាសបៈព្រះអង្គទៅប្រមល់យកព្រះបរមសារៃរឹកធិតពីនគរទាំង7ຕົកតែមួយទេຕົកតែនគរមួយគឺនៅនៅក្នុងនគររបស់ពុទ្ធមេដានោះគឺនៅក្នុងរាមក ್ರೀ មដែលតំកល់ក្នុងរាមក ್ರೀ មគឺຕົកនឹងឯងកាលក្រោយទៅនឹង7នគរទៀតគឺព្រះមហាកាសបៈ ព្រះហាកាសបៈនឹងព្រះអង្គប្រមល់យកមកទាំងអស់ណាយកមកធ្វើបច្ចេតដីមួយនៅក្នុងក្រុងរាជក្រឹសណានៅក្នុងដានមេកធៈនឹងក្រុងរាជក្រឹសគឺអឺមើលបើយើងគិតទៅ8នគរព្រះថាប្រេសរៃកធៈនឹងទាំងអស់វា16នាលណា16នាលប៉ុន្តែ ແລະយកមកយកមក14នាលនៅសាលា2នាលទេប្រហមហានគរបាន2នាលមណគរបាន2នាលអញ្ចឹងព្រះអង្គប្រមលមក7នគរបាន14នាលទុកទៅ2នាលនៅក្នុងហានគររបស់ពុទ្ធមេតាណាអញ្ចឹងយកមកធ្វើចិត្តដីមួយនៅចិត្តដីហ្នឹងចិត្តដីក្រមដីទៀតមិនមែនចិត្តដីតែយើងអាច memorize ឃើញនៅពីលើដីទេណានៅពីលើខ្ពស់ខ្ពស់ដោយដែលយើងចិត្តដីយើងហ្វាល់ថ្ងៃទេគឺចិត្តដីហ្នឹងធ្វើ នៅក្រមដីគេហៅថាចិត្តដីកប់ដីណាចិត្តដីកប់នៅពីក្រមដីគឺជំរៅ80ហត្តទៅក្រមអញ្ចឹងព្រះបរមសរិយរកធិរនឹងគឺប្រមូលមកទាំងអស់តាំង7នគរហ្នឹងប្រមូលមកគឺដាក់នៅក្នុងចិត្តដីហ្នឹងគឺរាជនារធ្វើចិត្តដីនៅក្នុងក្រមដីហ្នឹងស្អាតអញ្ចឹងទៅហើយរំកល់អឺព្រះបរមសរិយរកធិរហ្នឹងនៅក្នុងនឹងឯងហើយអឺនៅក្នុងដែនមេកធៈហ្នឹងហើយអឺ ព្រះមហាកសបនឹងបានអធិដ្ឋានហើយបានឲ្យគេចាជាក្រាំងមាសណាចាជាក្រាំងមាសនោះនឹងថាអឺអឺនៅព្រះបរមសារៃរកធិដ្ឋនឹងដល់សម័យព្រះបាទអសោកព្រះបាទអសោកនឹងនាំយកទៅធ្វើប៉ុនដល់ថ្មមួយហើយនឹងកសាងព្រះចតដី ជាជ្រើនដើម្បីដល់កលចែកចាយរំកលព្រះបរមសិរីរកធាននឹងហើយមានថាការទៅឆាជាជាក្រាំងមាសនៅក្នុងចិត្តដៃនឹងទៀតនៅខាងក្រមនឹងទៀតហើយប្រចិត្តដៃនឹងគឺថាមិនសូវមានមនុស្សដឹកភាកច្រើនមិនសូវមានមនុស្សដឹងទេអញ្ចឹងក៏ព្រះអង្គអធិដ្ឋានណាស់ព្រះអង្គអធិដ្ឋានដោយជគុណនៅគុណរបស់ព្រះអរហន្តព្រះអង្គឯអធិដ្ឋានបានថាត្រូវយ៉ាងណាយ៉ាងណា ទាំងព្រះអង្គព្រះកអទៅតាមនៅដល់ពេលសម័យប្រវត្តិសោកករាជានឹងគឺប្រវត្តិសោកនឹងនាំយកនៅព្រះបរមសរិយគធិបនឹងដើម្បីយកទៅធ្វើបន់ហើយក៏ធ្វើចែកដៃធ្វើបាចែកដៃដើម្បីបញ្ចោះបរមសរិយគធិបនឹងច្រើនច្រើនចែកដៃព្រះអង្គព្រះមហាកសតព្រះអង្គទ្រង់ប្រមល់នៅព្រះបរមសរិយគធិបនឹងមកដើម្បី ដាក់នៅក្នុងទីដែលមានសវត្ថភាពមួយតំបកល់នៅក្នុងកន្លែងដែលមានសវត្ថភាពមួយហ្នឹងគឺដោយសារតែព្រះអង្គជាព្រះរហនហើយព្រះអង្គពំលມືឃើញឋានជាទុកនៅតាមនគរទាំងអស់ហ្នឹងអនាគតទៅនគរហ្នឹងអាចមានសង្គ្រាមមានទាំងបាំងរាំងជលមានការផ្លាស់ប្ដូរផ្សេងផ្សេងទៅធ្វើឲ្យអန္តរាយដល់ព្រះបរមសារៃរឹកធិបហ្នឹងនៅក្នុងចិត្តដៃនឹងផ្សេងផ្សេងហ្នឹងមានការប្រែប្រួលនូវគុណចាស់បាន ដល់លើកឡើងមកបីហើយថាជីកមកผนังទៅប៉ះប៉ះប្រៃឯศาสនាព្រៀងគ្នាទៅជីកមកผนังទៅដល់ប៉ះព្រះศาสនាអញ្ចឹងបានន័យថានឹងអាศาสនាមួយមកឡើងមកឧបត្តศาสនាមួយទៀតអញ្ចឹងដល់អញ្ចឹងគឺព្រះអង្គជាព្រះអរហន្តព្រះអង្គមានមានជាព្រះអរហន្តព្រះអង្គត្រង់ដឹងត្រង់ជ្រាបច្បាស់អញ្ចឹងហើយបានយកទៅកប់ទៅ អ <Sess> ើកប់នោះមិនមែនមែនកប់ធម្មតាទេគឺទៅធ្វើចាត់ដីនៅក្រោមដីគឺថានៅខាងក្នុងហ្នឹងគឺស្អាតបាទហ្មងហើយមានអធិដ្ឋានដែរព្រះមហាកសោបហ្នឹងលោកអធិដ្ឋានថាអឺព្រះ迦ជុគដែលគេយកទៅថ្វាយនៅក្នុងពេលហ្នឹងគឺថ្វាយពេលបរមសរិយគធិដ្ឋពេលហ្នឹងហើយនឹងអឺទៀនដែលគេអុចពំភ្លឺដើម្បីបោជានៅព្រះសរិយគធិដ្ឋនៅពេលហ្នឹងគឺឲ្យតាំងនៅអត់រលត់ទេហើយព្រះ迦ជុគឲ្យស្រស់រហូតរយៈពេល ក្នុង200ឆ្នាំគឺរហូតដល់สมัยវិបត្តិអសោកណាព្រះអង្គឥតឋានយ៉ាងហើយដល់ពេលអញ្ចឹងទៅក៏រយៈពេលកន្លងមកទៅក៏អត់ចូលមានណាត់ដឹងណាលឺរឿងនោះទេពេលកន្លងមកទៅដល់สมัยវិបត្តិអសោកទៅក៏បានវិបត្តិអសោកនឹងក៏នឹកឃើញពេលព្រះអង្គបានជ្រះថ្លានៅក្នុងពុទ្ធសាសនាហើយក៏ព្រះអង្គនឹកឃើញថាចង់ ធ្វើបន់ចងបានព្រះសារៃរកធិ ệt ចងធ្វើបន់ធ្វើអីចឹងមិនដឹងថាតើរកព្រះសារៃរកធិ ệt នៅអាណាគឺរកអត់ដឹងអត់ដឹងថាព្រះសារៃរកធិ ệt នៅអាណាគឺថាពេលនោះគឺព្រះបាទអសោកអត់ដឹងទេហើយជួនជាកាលនោះមាន well, ព so ្រ <Han> ះអរហន្តមួយអង្គដែលលោកបានសម្ដែងអរហន្តហើយមានបច្ចុប្បន្នអាយុច្រើនហើយមកជាង100ព្រះវសានក៏មិន100ប៉ុណ្ណោះទេមកជាង100ព្រះវសានដែលលោកក៏តនៅសម័យដែលព្រះមហាក៏សពលោក បាទបាត់ as a time ទៅចិត្តដៃទុកនឹងកាលនឹងគឺនៅពេលក្មេងលោកនៅក្មេងអត់តន់បោះទៅជាមួយឪពុកម្ដាយទៅបោះជាចិត្តដៃបោះជាអីអញ្ចឹងទៅដល់ពេលចឹងទៅប្រអងក៏នឹកឃើញថាមានកលលៃមួយគឺចិត្តដៃហ្នឹងថាតំកល់ព្រះបរមសរីរៈឫក៏ធាតលោកឆ្លាប់ទៅវិញក្មេងលោកចាំបានពុករបស់លោកនាំទៅផ្សាយសង្គមព្រះបរមសរីរៈឫក៏ធាតអញ្ចឹង ចឹងក៏បាននាំពិបាកអសោកទៅណាប្រាប់ពិបាកអសោកទៅក៏បារអសោកក៏បានទៅរទៅស្វែងរហើយនៅក្រមណីមិនមែនទងងាយរណាប៉ុន្តែដោយសារតាកាដោយថា បនកុសលបស់ព្រះអង្គផងគឺពេលលៀរដម្រូវឲ្យត្រូវតែព្រះអង្គបានបានជួបនៅព្រះបរមសារៃឫកធិបនឹងផងអញ្ចឹងមឡោះហើយក៏អាយរោព្រះសារៃឫកធិបនឹងឃើញហើយក៏ហើយនិយាយកាត់ៗទៅគឺនំអាយនំបាននំយកនៅព្រះបរមសារៃឫកធិបនឹងយកមកធ្វើបនយកមកធ្វើបនហើយក៏សាងបច្ច័យដីនឹង84000បច្ច័យដីដើម្បីរំកល់ព្រះបរមសារៃឫកធិបនឹង បៃម40000បេច្ចតដៃគឺច្រើនណាស់គឺដើម្បីដំណើរនៅពធរបស់ព្រះសមាសម្ពុទ្ធដែល84000បឋមខណ្ឌហ្នឹងណាគឺចែកដាក់តំកល់ទៅតាមរចនាដៃទាំង84000ហើយបេច្ចតដៃហ្នឹងឯងបើសិនជាយើងគិតទៅពធព្រះបរមអសរ័យរកធិត6ដល់10នាលមិនមែនតែទេគឺ6ដល់10នាលគឺច្រើនណាស់អញ្ចឹង ហើយក្រឹតសេរីរដ្ឋជាតិយើងសោកងៃដូចជានៅតាមទីកន្លែងតាមវត្តផ្សេងៗជាចំនួនហើយនៅតាមប្រទេសនានាដែលកាន់ពុទ្ធសាសនាហ្នឹងកន្លែងខ្លះគឺបានតែមកក្របតប្រព័ន្ធខ្នាតធំប៉ុនក្របសម្ដាយហ្នឹងមិនចង់បានហ្នឹងបានពេលកណ្ដាលចំអង្គកន្លែងខ្លះបានប៉ង់ក្របល្ងោអញ្ចឹងអាចចែកច່າຍឬច្រឹងកន្លែងហ្នឹងគឺព្រះរមសេរីរដ្ឋជាតិអាចចែកច່າຍឬច្រឹងកន្លែងហ្នឹងណាมันมันมันខ្វះតេព្រោះច្រើនណាស់បងណា អញ្ចឹងរៀបរបមកប៉ុណ្ណឹងដើម្បីចកាហៅស اي តអបតវគុំចាស់ដែលលើកឡើងជាចំណងមកកណាសូមអរគុណណាកណាអអបគុណណាអអបគុណច្រើនមែនតើលោកគ្រូកណាអាចដូចលោកគ្រូបានលើកមកអញ្ចឹងថាបើសិនជាមានអ្នកថែរសានៅព្រះបរមសេរីរគធាននឹងបានបិទប្រកាសច្បាស់លាស់ដែលគឺធាននឹងច្បាស់មែនតើអញ្ចឹងហើយគឺត្រឹមអប៉ុនចំអង្គណាអង្គថា ប័ណ្ណក្រមក៏ដែលកាច់ជា2ឬក៏ប័ណ្ណក្របស្តាយបាយណែយើងអាចចាយចាយបានណាទូតតាមពិភពលោកណាជា200ប្រទេសហ្នឹងគឺចាយក្រណมันมันมันខ្វះទេបើមិនជាណាមានអ្នកថែរសារហ្នឹងប៉ិតប្រកាសឲ្យអ្ហិញមិញមានញោមគាត់ អញញោមចាន so, ់រីណាគាត់ថាកំពង់ស្ពឺខាងគឺអំដុងណាឥទ្ធិពលមានសំដីការថាខាងកំពង់ស្ពឺមិនមែនគឺអំដុងទេអាអាត្មាថាព្រំបតល់ញោមថាព្រំបតល់ថាកំពង់ស្ពឺហើយនឹងព្រំបតល់ខេត្តក다ណាគឺស្រុកដូចជាស្រុកពញាឫនឹងស្រុកលើកដែកប៉នោះគឺអំដុងយើងនឹងហើយប៉គឺអត្តរិទ្ធបិញ្ញតសតាមអសថាអត្តរិទ្ធប៉ុន្តែអ្នកក្រៀមភាសាយើងច្រានហៅចន្តរិទ្ធចន្តរិទ្ធហ្នឹងទៅហើយក៏មាន ញោម moi ក៏ថាឡាក់ឈ្មោះ account facebook ថា lakky ហ្នឹងក៏ថា120ប្រសាណាមិញគឺប្រទេសរាណាប្រជាមហាកសបដោយឲ្យលោកគ្រូបានលើកមកថាមាន120ប្រសាអញ្ចឹងហីក៏ថាបច្ចុប្បន្នហ្នឹងវែងមែនតែនអឺណ่ะបច្ចុប្បន្នវែងកាលពីសម័យព្រះហ្នឹងចម្រើនប៉ដល់ញោមផងដែរថាមានច្រើនណាស់ណ่ะមាន7កល័តទេនោះរហូតដល់160ផងប៉ អរប្រភពកលាត់ទេនឹងបញ្ចនរហូតដល់160ណាកាលនៅជាគ្រោះហ្នឹងដូចជា80ឆ្នាំហើយចូលមកបួសទៅណាគឺ80ឆ្នាំណាហ្នឹងគឺដោយអានិសងបុណកុសលរបស់លោកណាបំពេញណានៅបច្ច័យ4ឧបធម្មគ្រប់ត្រដល់ប្រសង់ណាមានពេទ្យសិជ្ជៈឬក៏ផ្កាត់គង់ទីសណ្ឋានណាហ្នឹងមានប្រកាសស្បងស្បៃត្រៃជីវៈរៀបចំទីសណ្ឋានចង្ហាន់បណ្ណបាតជាដើមហ្នឹងណាអានិសងហ្នឹងហុចផលមកគឺ អព្ផង្ងនឹងមានបញ្ជនរហូតដល់160ឆ្នាំឯណោះក្រោយពេលដែលប្រពុទ្ធសាសនាកន្លងទៅ100ឆ្នាំហ្នឹងពេលហ្នឹងក៏មានវិវាទឡើងផងដែរមានវិវាទបញ្ហាសាសនាដែលមានវិខោមកចំនួននោះបានយកគ្រឿង10យ៉ាងថាប្រពុទ្ធបានបរិធនពៀនទៅឲ្យអញ្ចឹងគ្រឿង10យ៉ាងហ្នឹងគឺយើងជាប្សង់ហ្នឹងអាច តើតុលកម្មបានមានដោយការຕົកដាក់នៅអំបិលក្នុងខ្លះឬក៏ទទួលនៅរូបិយវត្ថុឯខាងដើមដែលបានកកកើតទៅជាបញ្ហាហើយពេលនោះតាមដំណើរសាច់រឿងដែលបានដឹងហ្នឹងគឺមានព្រះអរហន្តមកព្រះអង្គហ្នឹងជាសះណារបស់ព្រះនមហើយបច្ចុប្បន្ន120ឆ្នាំផងដែរណា120ឆ្នាំហ្នឹងຕົកបានធ្វើសិង្គេយនៈនៅលើទីមួយហ្នឹងគឺយើងដឹងដំណើររឿងរ៉ាវរបស់ប្រាសាសនាហ្នឹងគឺថាវិញរបស់ ណាបិសាហើយជួចចិត្តណាជួចចិត្តណាគឺល្អមែនតើបើយើងបានសិក្សារៀនសូត្រអំពីកម្ពីប្រត្រៃបេដអញ្ចឹងគឺមានការចែកចាយវែងញ៉ៃពេលនោះអសិររបស់ព្រះអមណហ្នឹងក៏មានប្រជញ្ញណា125ភាសាផងដែរណាប៊ូហ្នឹងពេលឲ្យដូចមិនបានប៊ូនៅក្នុងសំណាក់ព្រពុទ្ធផងណាគឺប៊ូនៅពេលដែលព្រះអង្គប្រែងតាពៀនតាឲ្យហើយជាសិស្សគាត់ណារបស់ណាព្រះម្មហើយដល់ក្រោយមកហ្នឹងក៏លើកមកជាសំគហេតនាមពេលនោះបានអឺ To because សំណងដូចជា700អង្គណាសិង្ជេនីនឹងហើយរឿងប្រាសាសនាបើច្រើននឹងទាំងព្រះវិន័យព្រះសោតព្រះអភិធម្មបធော84000បធောមកខាងនឹងឆ្លងកាត់ការសិង្ជេនីហើយនឹងការរៀបចំទុកដាក់នឹងគឺឆ្លងកាត់នាំយកមកគឺអំពីសំណាក់នៃព្រះរហ័នច្រើនរូបណាគឺសិនតែមាននាមប្រកាសហើយចារទុកនៅក្នុងកម្ពីបត្រៃ3ដកទៀតណាណែនាំវិន័យនាំធរានាំសិក្ខាវិន័យនឹងហើយ ដោយច្បាស់គឺយកមកបដិស្ថាននៅតម្បៈប៉ានេទ្វីបណាតម្បៈប៉ានេទ្វីបហ្នឹងគឺកោះស្រីលង្ការនេះឯងណាអញ្ចឹងអរគុណច្រើនសម្រាប់លោកគ្រូក៏ដូចជាញាតិញោមណាបានឲ្យបន្តទៅទៀតសម្រាប់ញាតិញោមបកណ្ណាទាំងឡាយណាដែលមានចម្ងល់តាមមិនថានៅក្នុងរឿងដែលជាប្រធាន បាទលើកមកទោះបីជាអ្វីដតៃក្រៅពីនេះទៀតក៏ដោយបើសិនជាមានចម្ងល់ណាអាចទម្លាក់ចូលមកនៅក្នុងខមមិននឹងមកឲ្យអងខ្ញុំកំណត់ស្ថានភាពនិងឆ្លើយតបទៅកម្មប្រកបតាមម្ចាស់ញាតញោមផងដែរហើយបើសិនជាយើងមិនតាន់បានដកនៅក្នុងចម្លើយទាំងអស់នោះយើងក៏បន្តការសិក្សាស្វែងជ្រាវស្វែងយល់បន្ថែមទៀតណានេះគឺក្រនជាការលើកឡើងអំពីព្រះសរីរៈធិរៈខាងដើមម៉ោងដែលញាតញោមបានសួរកាលពីសប្តាហ៍មុន អីឥឡូវយើងនិយាយទៅខាងប្រធានបណ្ឌិតណារបស់លោកគ្រូវិញណាគឺព្រះគ្រូវណ្ណគតតណាស្វាតស្លឹកណាលោកគ្រូឥឡូវហ្នឹងអឺ maintenance ទៅគឺជាប្រជャតាអធិការនៅវត្តពោធិការាមឬក៏យ៉ាងណាគណៈអស័យសំសួរតដល់និតិចាស់លោកគ្រូណាអាយថានចែកកបបានឯប្រុសមានតែម្អងឯងគណៈនិយាយមានតែម្អងឯង អឺដូចជាអឺមើលឯងមែនហើយទឹកដីកាណាដាបើតាមខ្ញុំកម្ដៅធ្លាប់ទៅគឺធំណាស់ប៉ុន្តែក្នុងការនិមន្តទៅដូចជាទៅ Toronto ដូចជាទៅ Montreal ឯងជាដើមហ្នឹងគឺថាដូចជាមិនមិនមិនឆ្ងាយសម្រាប់លោកគ្រូទេណាគឺមានការទៅមកបានដូចជាងាយណាក្នុងការធ្វើដំណើរហើយនៅតំបន់លោកគ្រូនេះចម្រើនប៉ដល់ញាតិញោមផងថា អាក្រជាតំបន់ស្អាតមែនតែនណាខាងណាក៏គេចាំទៅដែរណាគឺអូតាវ៉ាណាអូតាវ៉ាអូតាវ៉ាហ្នឹងគឺជាទីកន្លែងដែលមានពូពេញទៅដោយផ្ការីកស្គុសស្គាយណាជាពិសេសគឺផ្កាផ្ទូលិបណាឥឡូវនេះប្រហែលជាដល់រដូវកាលហើយណាបងបានទៅញាតញោមគឺគំ plet អញ្ជើញទៅឆ្វាយបងម្ដងម្ដងពូផងដែរណា អាគងនៅវត្តពោធិការាមនោះគឺអូតាវ៉ាហ្នឹងនៅអានធារីយ៉ូប្រទេសកាណាដាឥឡូវឥឡូវយើងចូលមកដល់ប្រធាននមត្តលោកគ្រូវិញមុននឹងលោកគ្រូនិមន្តតាមមកកាន់ប្រទេសកាណាដានេះតើមានដំណើរដើមតោងរឿងរ៉ាវយ៉ាងដូចមិនដិចខ្លះដែលធ្វើឲ្យមានការនិមន្តអាចចេញមកប្រទេសកាណាដាកាដាសវរតននិមន្តគណៈសូមអបអរសាទរហើយគណៈ ឯមុនប៉ែលមកប្រទេសកាណាដានឹងតាមពិតទៅកាណាមិនដែលមានគណិតឬក៏ការសម័យសម័យឬកាសបិនអេថានឹងបានចាញ់មកប្រទេសក្រៅឯទេព្រោះមិនឃើញថាការសិក្សានៅក្នុងប្រទេសខ្មែរហើយកាលនឹងក៏មិនជាទលំទលេរដូចឥឡូវដែរប្រភពលោកកាលនឹងដូចជាយើងមិនសូវ និងអីមានព័ត៌មានមានដំណឹងអីមាន Facebook ឬក៏មាន Internet អីប្រើទលំទលេរដូចយើងអញ្ចឹងទេឡោះហើយក៏រឿងថាចាញ់មកប្រទេសក្រៅហ្នឹងក៏มันបានជាកឹកគូអីសម័យសម័យឯងធ្វើបានម៉ោឬក៏ចង់មកអីអត់ទេប៉ុន្តែមានសម័យឆៃមួយហ្នឹងគឺថ្ងៃដែលប្រគរចៅរាជការវត្តពូក្នុងវត្តដែលខ្ញុំកាលណាកងនៅមុនពេលមកហ្នឹងអឺលោក សុគតណាដល់ពេលសគតទៅក៏ចាត់ចែងកម្មវិធីប៉ុណ្្នឹងពេលដែលកំពុងចាត់ចែងកម្មវិធីប៉ុណ្្នឹងក៏មានសាមណេម្នាក់ណាគេបានមកដឹកណៃដឹកណៃតថានិគុណណាមានញោមម្នាក់ក៏ចង់មករស់នៅលោកនិមន្តទៅនោះនៅនៅកាណាដាប្រូខាងកាណាដានឹងគេខ្វះលោកខ្ញុំកាលណាក៏ និយាយតបទៅសមណិញថានមិនដែលមានណាគេនៅសក់សក់គេមកយកយើងនេះមិនដែលស្គាល់យើងអីផងប៉ណ្ណអេលោកថាមិនដសានទៅជប់គេសិនជប់គេសិនចាំនិយាយគ្នាទៅបន្តយ៉ាងម៉េចយ៉ាងម៉េចអាប់ពេលទៅក៏បានទៅជប់ញោមក៏ឈ្មោះឈឹមហត់ណាហើយក៏ជាសាច់ញាតិរបស់ប្រធានសមាគមនៅខាងសមាគមពុទ្ធសាសនានៅ កាន់ប្រតិកម្មអនុក្រមអូតាវ៉ានឹងឲ្យក៏កាត់កបានរាយរ៉ាប់ទៅថានៅខាងនឹងគេត្រូវការប្រសងត្រូវការប្រសងហើយចង់និមន្តទៅប៉ុណ្ណោះគេតម្រូវការថាអង្គដែលគេត្រូវការអីនោះតម្រូវការគឺទីមួយយ៉ាងហើយណាចប់ឌីប្លូមបាលីណាទី2ចេះទេសនាទីបៃអចិភាសាអង់គ្លេសខ្លះខ្លះនៅនៅពេល តែកាត់សួរតាចាមិនដ ਾਇ រិកុនអាចមានគ្រប់តាមដំណរកាលទេខ្ញុំកណាត់ថាពិចារណាមើលទៅតើនេះជាគ្រប់អស់ហើយបាទថានៅអាចគ្រប់ហើយបើប៉ុន្តែសាកមើលទៅខាងนอกគេយកទៅយកទៅថាមិនយកក៏មិនមិនអីទេតែចង់សាកល្បងមើលឲ្យធ្វើជាជីវប្រវត្តិសេះជីវប្រវត្តិឲ្យកាត់មកខាងនេះមក តែចាងទៅក៏ញោមជំហត់ដែរទៅជួបហ្នឹងដែរក៏ឲ្យខ្ញុំឯអាត្មាបានទៅសែនឥទ្ធិពលបួរវត្តខែដើម្បីផ្សារមកដល់ពេលផ្សារមកទៅក៏កានតែជោហ្នឹងទៅបានជួយរោមម្អង្អទៀតប្រទោសកាលពីអង្គអញ្ចឹងក៏រោបានពីអង្គអញ្ចឹងទៅក៏ចាប់ផ្ដើមដំណើរការសម្ភារអញ្ចឹងរដ្ឋការអីដើម្បីជ្រើសនឹងឃើញថា momentum je ai je khat bong te va tha to bay je chok ke chok te va tha man chok ko yang hoy na ke je ban dang phibat pisot no knang ka kech ka ruat ka to khang prateh krao tha yang na yang na ai jeh lo ni da jeang ka cha thoe te to pel suphae ruat pel suphae pel ka nang no bangkok na to suphae to suphae no khang bangkok prateh thai ning pel suphae tho ke chok te ke na hai chok te កាលនោះគឺឆ្នាំឆ្នាំ2005ក៏ដូចជាស្អីក៏បើស្អាតគ្រប់យ៉ាងកាលនោះប្រឡងចូលអឺប្រឡងប្រឡងបាក់ឌុបកាលជោគហើយប្រឡងចូលរៀននៅសាលាជាលៃហ្នឹងក៏ជោគដែរកាលនោះជោគខាងផ្នែកវិទ្យាសាស្ត្រអប់រំណាប្រឡងចូលខាងផ្នែកវិទ្យាសាស្ត្រអប់រំគណូទិករមបតំបងអតីតមានបង្កើតថាសាលាជាលៃផ្សាយហនុរាយតេ កាលនៅបស្សិនទីអតមកកាណាដាត្រូវតនៅរៀនសិក្សានៅជាល័យនៅខាងទីក្រុងភ្នំពេញនោះប៉ន្តែដល់ពេលចប់ឯនោះផងហើយចប់ឯនេះផងនៅឃើញដែរជ្រើសរើសមួយណានៅឃើញមកក្រៅហើយទាំងទៅក៏អឺសក្តចាត់អតបានរៀនបន្តទៅក៏មកខាងប្រទេសកាណាដាហ្នឹងរឿងរាវប៉ណ្ណឹងក៏គ្នាគ្នាអព្ភគុណច្រើនណាស់នេះគឺជាពរប្រដែលអាចធ្វើឲ្យលោកគ្រូបានអនុម័តមកប្រទេសកាណាដា ហើយនៅក្នុងនោះក៏មានការជុំច្រើនយ៉ាងពីសំណាក់ញោមណាជាគណៈកម្មការណាអញ្ចឹងគឺនេះយើងអាចនិយាយបានថាຫມិច្អានឹងຕົកឲ្យញាតញោមដែលបាននឹងកំពុងទស្សនាណាធ្វើការវិនិច្ឆ័យចោះថាវាយ៉ាងម៉េចដែលលោកគ្រូស្រាប់តែគាត់នៅស្ងៀមស្ងៀមហើយមានអ្នកឃើញចង់រអមានបំណងនិមន្តគាត់ទៅប្រទេសកាណាដាហើយស្រាប់តែដល់ពេលរអហើយ nah គឺដូចត្រូវលក្ខខណ្ឌទាំងអស់ទៅទៀតណាដែលយើងវាមានត្រៀមលក្ខណៈរួចជាស្រេចណោះណាអញ្ចឹងมันតាន់ហ៊ានថានេះជាបុណ្យកុសលឬក៏ជាអអ្វីទេអញ្ចឹងឲ្យតបឲ្យញាតញោមអ្នកធ្វើការវិនិច្ឆ័យដោយខ្លួនឯងចះណាអញ្ចឹងយ៉ាងណាយ៉ាងណាឲ្យបន្តទៅទៀត អមនងលោកគ្រូនិមន្តទៅធ្វើការសម្ភារហើយតាមដឹងដូចជាមករ៉ូតមកដល់បច្ចុប្បន្នហ្នឹងស្ថានទូតរបស់កាណាដាហ្នឹងដូចជាមិនទាន់មាននៅលើទឹកដីនៃប្រជាជាតិកម្ពុជាយើងទេណាគឺនៅពេលដែលយើងចង់ធ្វើឯកសារណានិមន្តទៅកាន់ប្រទេសកាណាដាគឺយើងដូចនៅតែបន្តទៅធ្វើនៅប្រទេសកាណាដាតែឡើយអញ្ចឹងហើយនៅក្នុងគណៈពេលនោះមុននឹងលោកគ្រូទៅ ពីអត់ឆ្លងគ្នាទៅកាន់ប្រទេសកាណាដាហ្នឹងលោកគ្រូធ្លាប់មាននិមន្តទៅកាន់ប្រទេសណាមួយដតីទៀតផ្សេងទេមុនហ្នឹងលោកគ្រូកណាករុណាអបគុណអឺមុនដែលទៅប្រទេសកាណាដាកណាអត់ដែលបានទៅប្រទេសដាល់ផ្សេងទេគឺទៅតែប្រទេសថៃទេកណាទៅតែប្រទេសថៃវិញដែល club តរស់នៅដែលបានដំណើរថារស់នៅ3ឆ្នាំហ្នឹងគឺក្រៅហ្នឹងកណាអត់ដែលបានទៅប្រទេសណាផ្សេងទេកណាកណា ក <rium molta Dante> ាណាអរគុណហើយជក់ប័ត្រពិសោធន៍នៅក្នុងការជីះយនហោះអីចម្ដានហ្នឹងតើលោកគ្រូធ្លាប់មានបានមានប័ត្រពិសោធន៍ក្នុងការជីះអីខ្លះដែរហើយឬទេមុននឹងនិមន្តមកប្រទេសកាណាដាកាណាកាណាមុនមកប្រទេសកាណាដាគឺមិនដែលស្គាល់រស់ជាតិយនហោះតាយណាទេកាណាត្រຸນណាត្រຸນជីះឡានក្រុងឡានអីបាទប៉ុន្តែថាយនហោះគឺមិនដែលសោះណាដល់ពេល អ uh, ត់ travel មកប្រទេសកាណាដាគឺជិះលើកទី1ហ្នឹងដែលចេញមកប្រទេសកាណាដាហ្នឹងឯងកណាខ្ញុំមានលើកទី1នាំមកកាប្រទេសកាណាដាទីនេះនេះតែម្ដងកណាហើយឥឡូវលោកគ្រូអាច អាចជួយបង្ហាញពីអារម្មណ៍បន្តិចទៅនៅពេលដែលសម្ភារៈឲ្យស្រាប់តែទទួលដំណឹងថាបានជាប់ហើយបានមកនៅប្រទេសកាណាដាហ្នឹងតើអារម្មណ៍ពេលនោះយ៉ាងណាខ្លះដែរជាជាមិនឃើញថាអេគួរទៅនៅឬក៏មិនគួរទៅនៅមកទៅចោលម៉ែចោលឪបងប្អូនឬក៏គិតថាយ៉ាងម៉េចមិនស្រួលថាមានអារម្មណ៍ភិតភ័យឬក៏អីយ៉ាងណាខ្លះដែរកណា កណាអព្គគុនណាហើយក្រោយពេលហ្នឹងក្រោយពេលដែលបានដំណឹងថាសម្ភារចប់ហើយគឺសម្ភារភ្លាមมันបានដំណឹងចប់ភ្លាមតែគឺទៅសម្ភារនៅប្រទេសថៃហ្នឹងគឺសម្ភារ hay ត្រូវនៅចាំដូចជាប្រហែលនេះខ្ទង់ពីអាទិត្យអញ្ចឹងកណាផ្លេចមិនដែរពីអាទិត្យចាំលទ្ធផលនៃការសម្ភារហ្នឹងបានដល់ពេលពើគេខលប្រាប់មកថាយើងជាប់ some taste out high dental มีอารมณ์ออได้รูปเพืบนะนะรมเพืบเนี่ยโดยไม่เคยเคยสบายจั๊ดเถาะอึ้งยังบ้านโชคใจอาจบ้านสกิลประเทศเกก็น่าอาจบ้านคิดเคยថាมีการสะดายสนับสนุนตรวจชะแจญพี่ประเทศหรือก็เคลียดเอ่อโยมยิดอะไรเต้เคยថា កេអាចទៅមកបានអញ្ចឹងយើងចែកចែងមួយរយៈទៅក៏អាចមានពេលក្រោយនឹងអាចមានឱកាសយើងនឹងទៅលបមកជួបញាតិញោមនៅខាងស្រុកទេសវិញក៏អារម្មណ៍តែធម្មតាទៅគិតឃើញថាយើងទៅកន្លែងថ្មីនឹងអាចយល់នឹងអាចឃើញនៅកន្លែងថ្មីហ្នឹងថាវាមានទិដ្ឋភាពយ៉ាងណាអីយ៉ាងណាព្រោះថាកាលនោះមិនថាអាមរេចមិនថាកាណដាមិនថាអីទៅសំបីតរូបថតសំបីតវីដេអូក៏យើងមិនបានឃើញដែរលើតឈ្មោះ អីកាលសំប័យតបតិកាណាដានឹងខ្ញុំគណាអឺមិនស្គាល់ប្រទេសកាណាដាច្បាស់ផងនឹកឃើញតែកាណាដានឹងវាជាត្រឹមតែជារដ្ឋមួយរបស់អាមេរិកផងកាលហ្នឹងណាតែมันបានគេឃើញថាកាណាដាចូលប្រទេសមួយផងហ្នឹងអញ្ចឹងទៀតណាมันស្គាល់មិនច្បាស់ថាកាណាដានឹងយ៉ាងម៉េចផងព្រោះអឺនៅពេលចុងដែរគឺមកដល់បានដឹងថាឃើញទឹកពិភពស្រុកទេសគេហ្នឹងវាអឺចូលក៏យ៉ាង អ្ហាពេលឡើយដើមដំខើញយ៉ាងចេះតែគោះវេះនៅក្នុងការសម័យរបស់យើងថាប្រហែលជាចេះប្រហែលចោលមួយទៀតដល់ពេលមកឃើញទៅវាខុសទៅផ្សេងមិនយ៉ាងទៅផ្សេងទៅហ្នឹងហើយអារម្មណ៍ក៏យើងរីករាយទៅតាមហ្នឹងទៅដល់ថ្ងៃមកឃើញទីកន្លែងថ្មីសន្ទុះចិត្តវាលឿនជាងអាយុជាការប៉ិតគឺណាគឺណាកាលានេះមិនតាន់ហើយក៏ ត so so ែមួយពេលមកនឹងយើងនឹកឃើញថាប្រទេសកាណាដាគឺជាប្រទេសមួយដែលវាគឺថាសម័យទៅថាទៅអាចអត់មានプレសឺមានអីទេគឺថាប្រទេសសពពេញប្រ럽ប្រទេសហើយនឹងឡានអីចឹងទៅណាអានោះទៅតាមកាលសម័យសម័យដែលយើងមិនតាន់ដែលបានឃើញបានជួបប្រទេសទីដល់ពេលមកដល់បានយើងឃើញថាប្រទេសនេះគេ មានសពគ្រប់បែបយ៉ាងតាំងពីបរដ្ឋឋានតាំងពីកលែងរស់នៅគឺមានការរបៀបប្រព័ន្ធចរាចរណ៍ឯផ្សេងផ្សេងគឺមានសម្ដាប់ថ្នល់ទី clear flow ថ្នល់ប្រេឈើអីមើលទៅគ្រប់ទីគ្រប់កលែងមើលទៅវា clear hub men ដោយការសម័យសម័យមិនឃើញតែមានតែផ្ទះអត់ដើមឈើខ្លួនណានឹងអាស្្នឹងគេ កណាអរពរគុណច្រើនដែលឲ្យចម្រើនប៉ដូចលាក់គីទាសុនប៉ចារក៏ហងដែរអាញោមមិនដឹងថានៅកាណាដាឬក៏នៅសាធារណរដ្ឋអាមេរិកទេប៉ុន្តែអាវ័យទាំងអស់នេះដាក់អាស្មារតីលើងសួរទៅដល់លោកគ្រូគាត់ថាវាមិនចម្លៃសម្រាប់យុវទេតាមមើលណាតែប៉ុន្តែអា យើងចង់ចែករំលែកបទពិសោធន៍នេះដល់បងប្អូនសមណៈសិស្សផ្នែកខ្មែរយើងដែលបាននឹងកំពុងរស់នៅលើទឹកដីកម្ពុជាណារបស់យើងណាទាំងនេះគឺយើងចង់ចែករំលែកថាណានាក៏ដោយណាគឺយើងមានបទពិសោធន៍លើកដំបូងទាំងអារម្មណ៍ដំបូងតើវាមានអារម្មណ៍លៀបម៉េចគឺយើងត្រូវចែករំលែកទាំងអស់នោះឲ្យបងប្អូនខ្មែរយើងដែលមករស់នៅក្រៅប្រទេសរហូតមកដល់មកនេះប្រហែលជាវាមិនចម្លែកសម្រាប់ពួកគាត់ទេហើយ ជាសម័យកាលទំនើបប្រកម្មបច្ចុប្បន្នរាល់ថ្ងៃក្នុងការជិះយន្តហោះឬក៏រថយន្តភ្លើងឯចម្ងហ្នឹងក៏มันចម្លែកសម្រាប់ពួកគាត់ដែលនៅទីនេះទេប៉ុន្តែបើយើងងាកទៅដល់ស្រុកតំណើតណាស្រុកយើងវិញណាទាំងស្រុកខ្ញុំកណ្ដាក្ដីទាំងស្រុកកូនគ្រូក្ដីណាបងប្អូននិយាយតាចាស់ទុំណាក្មួយៗក្មេងៗណាទាំងអស់គឺគាត់ផ្កាប់ជិះចង់ដឹងដែលហើយទៅសំបីតែក្នុងការជិះយន្តហោះតើគាត់ថាជិះទៅវាមានអារម្មណ៍របៀបមិនហើយចម្ងាយហ្នឹងវាយ៉ាងម៉េចឯទៅហ្នឹងវាយ៉ាងម៉េចហើយសំ និងនោមណាក់អ្ហមករុះនៅពេលនេះនឹងលើកដំបូងនៃការអញ្ជើញមករបស់ពូគាត់នឹងវាមានរឿងដែលយើងមិនចេះយើងមិនដឹងនឹងច្បាស់ហើយយើងជួបនៅឧបសគ្គទាំងអស់នោះយកមកដល់ពេលឥឡូវនេះយើងលើកយកប័ណ្ណពិសានទាំងអស់នោះយកមកចែករំលែកគ្នាវិញទៅជារឿងគួរឲ្យអស់សំណោយដែលយើងដឹកគិតថាអង្កាលពេលសម័យនោះយើងមានដូចជាហាក់ដូចជាមិនមិនមិនគួរដល់ឆ្នាក់ដល់ទេបាទប៉ុន្តែពេលនោះគឺយើងបានធ្វើរួចទៅហើយថាវាយ៉ាងម៉េចយ៉ាងម៉េចណានចឹងហើយ ហើយយើងជែករំលែកដល់អ្នកគណីទៅណាដើម្បីជការដឹងឲ្យមួយផ្នែកទៀតអបវិសោធន៍ក្នុងការជីវចរហោះឲ្យជាដ ாம் ហើយយើងអាចគិតថាយនហោះសម្រាប់យើងអ្នកធ្លាប់ជីណាវាជាផ្នែកមួយរឿងធម្មតាទេប៉ុន្តែអ្នកដែលមិនដែលជីសោះគាត់ប្រកបជីគិតថាតានឹងត្រូវ ចូលទៅដោយរបៀបម៉េចហើយធ្វើរបៀបម៉េចហើយវិញ្ញាណម៉ាច់កន្លែងនេះក៏គួរតែអាចចែកអំពីផងដែរអញ្ចឹងហើយក្រោយពេលដែលលោកគ្រូទទួលបានឯកសារសពគ្រប់សពប្រកាហើយចំរើនបោលាញាតញោមហើយលោកគ្រូនឹងចាំតែនៅក្នុងថ្ងៃឡើងជន់ហោះនិម봉ហើយក្នុងការនិមន្តមកកាប្រទេសកាណាដានឹងប័ណ្ណវិសោធនក្នុងការជិះជន់ហោះនឹងតើវាត្រូវជួបឧបសគ្គយ៉ាងណាខ្លះណានិមន្តចែករំលែកគ្នាណាគឺឡាអរគុណ ណានិយាយរឿងថ្ងៃរបងដែលចេះយនហោះចេញមកហ្នឹងគឺវាជួបរឿងផ្លែកផ្លែកច្រើនដែរណាដូចជាថ្ងៃដែលចេញវាភ្នំពេញគឺឡើងយនហោះមករឿងយនហោះចេញវាភ្នំពេញមកចុះនៅបាងកកហើយថ្ងៃហ្នឹងចេញមកហ្នឹងក៏មាន tiếng ផ្គរខ្លាំងអញ្ចឹងទៅនៅឃើញនែអើយមិនដឹងយ៉ាងម៉េចយ៉ាងម៉េចទេ ហើយមិនដ al ជិះយន្តហោះទេលើកទី1ដល់ពេលលើកទី1ជិះចោលមកពេលភ្លៀងទៀតដល់ពេលចាញ់ទៅក៏ជិះមកចុះនៅទីក្រុងបាងកកហើយនឹងអាញោមមេធនីពេលនេះទៅក៏ទិញគេហៅទិញអសបត្តិដែលមានអ្នកណោមផ្លូវណាព្រោះក៏ដឹងថាយើងមិនដែលបានឆ្លងកាត់ ដែលបានទៅមកអញ្ចឹងទៅក៏ខ្លាយរក្លាយលោជា way flow ឬក៏យ៉ាងអាចអឺទៅមិនតន់យនហោះអីអញ្ចឹងហើយអញ្ចឹងក៏ទិញសម្បត្តិហ្នឹងក៏ទិញភ្ជាប់អ្នកមានអ្នកនាំ flow ផងហើយអញ្ចឹងទៅក៏វិះដែលយនហោះចាញ់ចោលម្ដងដែរចេញពីអឺក៏មកព្រោះអឺជាយនហោះហ្នឹងតោពីខ្មែរទៅចុះនៅបង្កកហើយតោទៅបង្កកទៅចុះនៅអូសូកាប្រទេសជប៉ុន ហើយចេញពីប្រទេសជប៉ុនមកបានចោះនៅ Vancouver នៅកាណាដាហើយចេញពី Vancouver មកបានមក Ottawa អញ្ចឹងយនហោះត្រង់តំណដែរហើយពេលដែលចេញពីប្រទេសថៃមកគឺយនហោះចិត្តចេញហើយហើយអត់ដឹងថាយនហោះគេចេញហើយអត់ដឹងថាយនហោះទៅទៅ Gate 100ណាទៅ Phòng 100ណាដែលថាត្រយយនហោះត្រង់បន្តដំណើរណាតែលាគេ គេពេលហើយបាទអ្នកនាំផ្លូវហ្នឹងគេរត់មករោរត់បងហៅក្រុមហៅទៅដកដៃដើរស្ទើរដើរស្ទើររត់យើងគាត់មកយកមកលើនមកទៅទៅបានតន្តយន្តហោះទៅយន្តហោះចេញទៅទៅដល់ខੰងអឺអូស្ការពីចុះនៅអូស្ការនៅប្រទេសជប៉ុនហ្នឹងហើយកាលហ្នឹងក៏ទៅដល់ពលានយន្តហោះនៅប្រទេសជប៉ុនហ្នឹងក៏ ដល់ពេលត្រូវឆាន់ត្រូវអីវាហេវផងឯងផងមិនដឹងថាត្រូវទិញចង្ហាន់នេះណាអីណាត្រូវផាមកហូបជប៉ុននោះដោយថាយើងវាផ្លែកយើងវាមិនដែលស្គល់មិនដែលជាអឺនឹងថារៀបត្រូវហូបណាស់ត្រូវឆាន់អីចឹងហ្នឹងមោះហើយក៏អឺមិនសូវបានគ្រប់គ្រាន់ទេនិយាយថាចិត្តថាបានញ៉ាំមកខ្លះខ្លឡាទិញនេះទេក៏មិនទិញចឹងទៅណា ហើយទៅហេរាប់អត្រមតํานឹងមួយហឹមសំដងឥឡូវមិនដងគឺដូចពុះពាសទីនតើទៅទៅដូចគេហៅថាមនុស្សដែលយើងមិនដែលបានជួបប្រទេសខាងណាអញ្ចឹងណាអញ្ចឹងទៅតាមតណ្ដាយើងទៅពីអង់ណាឲ្យក៏ទៅចាញ់ទៅជប៉ុនមកក៏មកដល់ខាង Vancouver ហ្នឹងអញ្ចឹងចាស់អញ្ចឹងឲ្យមើលតាមគេតាមអាន Journal ឃើញឡេឡេអញ្ចឹងជា

អានកាទិនសម្បត្តិនឹងកត់សម្បត្តិមានសម្រាប់អ្នកដែលជួយនាំទៅដល់ថាដាក់កណាឬដាក់ខាងនោះហ្នឹងអាននេះលោកគ្រូនិមន្តតតស្តាប់បានទេកណាណាស់អស់គេយះក្រ ឧបករណ៍ច្រើនតែមិនដឹងថាពេលហ្នឹងប្រព័ន្ធផ្នែកខាងដូចជា Facebook ឬក៏តំណតំណែងអ្វីដតៃទៀតហ្នឹងមិនដឹងថាមានហើយឬនៅឬក៏យ៉ាងណាទៅតាមស្ដាប់ទៅបទពិសោធន៍របស់លោកគ្រូហ្នឹងគឺចេញពីប្រទេសចិនចាកកម្ពុជាមកតាមចូលនៅថៃចេញពីថៃទៅជប៉ុនចេញពីជប៉ុនមកចូលទឹកដីកាណាដាដែរតែនៅខេតផ្សេងគ្នា បានចឹងរហូតតម្រ่อมតមកដល់ដំណាក់កាលចុងក្រោយហ្នឹងឃើញថាជីជ្រានអតនៈផងដែរណាអញ្ចឹងហើយលោកគ្រូនៅចាំថ្ងៃចាំខែក្នុងការឡើងយន្តហោះឈ្មោះមកកាន់ប្រទេសកាណាដាហ្នឹងទេហើយពេលនោះមកដល់ទីតាំងកាលែងដែលលោកគ្រូចុះដល់គោលដៅចុងក្រោយហ្នឹងតាមានរឿងរ៉ាវស្ថានភាពហ្នឹងរបៀបមិនខ្លះណា កាលណឹងឆ្លងកាត់នៅក្នុងសម័យហ្នឹងគឺ2005កាលនោះអត់តមាន Facebook ទេកណាហើយសូមប្តីតាអ៊ីនធឺណិតក៏អត់តមានប្រើប្រាស់ទូរស័ព្ទលេខតាមទូរស័ព្ទដៃតាមអីដែរមានអ៊ីនធឺណិតតែតាមអ៊ីនធឺណិតកាហ្វេអ៊ីនធឺណិតជួលហ្នឹងកាលនោះយើង អើចុងការនឹងចង់ប្រើប្រាស់ email ប្រើប្រាស់អីហិងទៅយើងទៅជួលគេមកម៉ោង200អីហ្នឹងដើម្បីប្រើប្រាស់នៅឲតមានទលំទលាតាមហិសេវាពពាន់ទៅរសាប់ពី SMS ដែរអត់មានទេតែកាលនោះគឺដូចជាងងឹតឈឹងណាយើងពិភពលោកអត់ទាន់បើទលាទេគឺថានៅងងឹតស្លុបលហើយយើងប្រៀបប្រដូចជាងកែបក្នុងដំណងនិយាយអញ្ចឹង នៅកាលក្នុងឆ្នាំ2005ដែលកណែចេញមកហ្នឹងគឺ12កក្កដា2005កណែចេញពីបតិកមកដល់ម៉ូដែល Van Cruiser មកដល់ចិនដៃកាណាដាហ្នឹងគឺ12កក្កដា2005ហ្នឹងហើយកណាហើយមកដល់ហ្នឹងក៏ឃើញជាបទធៀបហើយណាប៉ុន្តែកាលហ្នឹងមកមកដល់ហ្នឹងវាខ្ទង់ ខែ7ដល់10ខែកក្ដដានឹងខែ7មឡោះឲ្យនៅខန်းកាណាដាគឺជារដូវក្តៅឡើយទេចូលរដូវក្តៅហើយផុតរដូវទឹកកហើយអ្នកឃើញលេខថានៅកាណាដានឹងសម្បោទឹកកសម្បោអីក៏អ្នកឃើញដែរប្រហែលជាចុះទៅយន់ហោះមកពេលបានឃើញទឹកកហើយបានថាពេលចាញ់យន់ហោះមកពេលយប់ដែរអឺឡាចុះទៅយន់ហោះមកចុះពេលយប់ទៅតាំងឃើញ ហើយញ៉ាំតើតើទទួលនៅព្រលានយនអស់ដែរហើយយើងមើលទេសាភិបអីសងខាំងផ្លៅអត់ទាំងឃើញត្រូវយកមិនដែរដល់ពេលប្រឹកឡើងទៅគេចាញ់ដើមមើលទេសាភិបស្លុកទីហ្នឹងមិនដឹងដើមមើលទៅអត់ទាំងឃើញទីកកគេថាកាណាដាសមុទ្រទីកអត់ទាំងឃើញទីកហើយទាំងទាំងចាំមើលទីកដែរហ្នឹងមិនដឹង អើពេលយើងឡើងត្រជាក់នេះឆ្លាក់អនសើមទៅកาะតាមស្មោតាមអីនេះឃើញអឺក៏មានថ្ងៃណាបានឃើញទៅកาะទៅจําមើទៅរំបានដល់ខែដែលត្រូវតែទៅកาะខែ11 12អីនេះគឺយូកោសុំដែរដល់ពេលឃើញឃើញនឹងធុញឥឡូវណា ករណីអព្ភូតតាបើបើយើងទៅជួបជាមួយនឹងក្មេងៗបរទេសគឺគាត់ចូលចិត្តណាស់សួរអំពីរឿងរ៉ាវទាំងនោះពីចំណងចំណូលចិត្តយើងណាលោកគ្រូណាប្រហែលជាលោកគ្រូធ្លាប់ជួបប្រទេសហើយថាយើងនឹងចូលចិត្តអីជាងកាលទៅគេសួរថាបាច់ទៅចូលចិត្តតកកឬក៏ខែទេជែកខែកដៅអានឹងគេសួរច្រើនណាស់នៅស្រុក តែគេចង់ជួយពីរឿងមហោបអីយើងមិនដឹងមានអីយកទៅតតទេព្រោះមែនតទៅយើងមហោបមានញោមយកមកឲ្យទៅស្រុកនេះនិយាយពីរឿងមហោបនិយាយទៅអាគេស្គាល់ត្រាប់ត្រាប់គណនាយ៉ាងអអប្រគົນច្បាស់មែនតអារហូតចាប់ពីពេលនោះមកណាគឺ2005មកដល់បច្ចុប្បន្នឃើញថាពី2011តែ អាច uh, ចូលដល់អាចដូចជាច្រើនឆ្នាំដែរហើយលោកគ្រូណាដូចជា5ដល់10ឆ្នាំ6ដល់10ឆ្នាំហើយលោកគ្រូណាទឹកទឹក5ដល់6ជាមួយដល់ឆ្នាំអាចចូលក្បាល6ដល់10ឆ្នាំនេះឃើញថាលោកគ្រូប្រហែលជាល្អិតដល់ហើយតាមបែបផានជាមួយនឹងទឹកដីកាណាដាដែរហើយស្គាល់ហើយហើយរហូត តោះមកតាលោកគ្រូបាននិមន្តទៅដែនដីកំណើតណាក្នុងការវិលត្រឡប់ទៅសួរសុខទុក្ខថ្ងៃញាតិញោមវិញហ្នឹងប្រហែលដងទៅហើយហើយលើកទី1ហ្នឹងកន្លងទៅប្រហែលឆ្នាំបានបានទទួលមុខញោមប្រុសញោមស្រីវិញករណាគ្នាយេពីកត្រឡប់ទៅមាតុភូមិកម្ពុជាទទួលញោមប្រុសញោមស្រីហ្នឹងករណាទៅតបានទៅឆានតំញទេណា អឺតាំងពីមកមកគឺឆ្នាំ2005ណាឆ្នាំ2005ហើយដល់ឆ្នាំ2020បានបានទៅអឺជួបមុខញោមទៅលេងស្រុកកំណើតហ្នឹងគឺថាវា5ទៅ10ឆ្នាំអឺដែលសារតែការដែលយូរខានបានទៅលេងស្រុកកំណើតយូរហ្នឹងគឺដោយសារទាក់ទិនរឿងឯកសារ អឺប្រប៉េលីងមកដល់ហើយយើងចង់ទៅវិញទៅមកច្រើនដងដើម្បីហៅឯកសារច្រើនដងអញ្ចឹងគឺចង់ទៅសុំត្រកកងវាបានជា permanent resident អញ្ចឹងហ្នឹងអឺចាំយើងដើរទៅស្រួលចាញ់ចូលអញ្ចឹងលហើយកណូនេះតាំងពីមកហ្នឹងដែល apply permanent resident គឺដាក់ពាក្យសុំសិទ្ធត្រកកងគេហ្នឹងនៅកាណាដាមិនសੌយចិត្តធូរគំនិតបើគិតឲ្យសព្វសាបទៅ រឿងដ <70s> ាក់ពាក្យសុំទ្រកកូនហ្នឹងខាងអាមេរិកបិហិដូចជាទូជាងមតាមសារតើហើយលឿនជាងខាងកាណាដាហ្នឹងមិននិយាយទូប៉ុន្មានទេយូរប្រទេសកាណាដាដាក់ខុសមិនខុសខុសម្ដងម្ដងហ្នឹងខុសគឺបានន័យថាគេអត់ទម្លាក់អត់អីទេគេអត់អត់គណិតឲ្យយើងបើដែរយើងដាក់ខុសតើអត់អត់ត្រូវតាស្តង់ដាទេគេផ្ញើមកវិញតង់សំណុំទៀតទៅត្រូវខាតខាតអស់3ឆ្នាំដើម្បីស្វែងរក អាសារីរអឯកសារណាដល់ពេលបែរឆ្នាំក្រោយមកបានយើងអាប់ឡៃដាក់ពាក្យទៅម្ដងទៀតវាធ្លាក់គួរឯកសារឲ្យគេទៅអត់គ្រប់ក្រិនធ្លាក់ម្ដងទៀតពីហ្នឹងវាធ្លាក់ដល់លេខទី3បានជាប់អញ្ចឹងបីដងហ្នឹងគឺចំណាយពេលអស់5-10ឆ្នាំមិនបានបានទទួល Permanent Resident អញ្ចឹងក្រោយវាបាន Permanent Resident ហើយក៏ អឺមិនតាន់បានទៅលេងទៀតតែនិឹកឃើញថាចាមិនតាន់ចង់ទៅដល់ពេលមុនដំបងកាលទៅឡប់កាលមកមួយឆ្នាំពីរឆ្នាំមុនដំបងនិឹកចង់ចេះតែចង់ត្រឡប់ទៅលេងយើងណាដល់ពេលយូរឆ្នាំយូរយូរទៅអូចេះហើយៗបង្អើបង្អើអញ្ចឹងបានអឺទៅ permanent resident បានសិទ្ធិចូលកូនហើយអាចទៅទៅមកបានព្រោះនៅអត់ស្គតចង់ទៅនេះដល់ពេលបានចូលសាច់ជាតិគេហើយអីៗទៅបាននិក ឯងតែនឹកនឹកភ្លែមភ្លែមថាចង់ទៅលេងក៏ទៅលេងទិញសម្បត្តិយ៉ាងហោទៅបណ្ដោយយ៉ាងទៅឆ្នាំថ្មីហ្នឹងឆ្នាំ2020ខែ1ហ្នឹងទៅលេងកណាហ្នឹងណាអព្ភជនជាងមានន័យថាទៅតែទៅបានម្ដងទេកណារយៈពេលជាង10ឆ្នាំនេះកណាអឺចុះរហូតមកដល់បច្ចុប្បន្នលោកគ្រូអាចចូលបានចូលសញ្ជាតិហើយឬក៏នៅទេកណា កណាបានចូលសេចក្តីហើយចូលសេចក្តីបាន2ឆ្នាំហើយកណាណាកណាកណាអបព្រគុណណាអញ្ចឹងជួយអបអសាទរមែនតើណានដែរជីប្រសងកូនខ្មែរយើងណាហើយចេញវត្តអារាមមកណាគឺ អមក្រដ្ឋទឹកដីនៅកាណាដាដែលឆ្លងកាត់រយៈពេលជាង10ឆ្នាំនោះគឺទទួលបានសិទ្ធិចរកោនពេញសិទ្ធិហើយក៏คลายខ្លួនទៅជាសញ្ជាតិណាជនជាតិកាណាដាហើយណាបច្ចុប្បន្ននេះអញ្ចឹងមានញោមមើលទៅនេះគឺជាលទ្ធផលដែលលោកគ្រូបានតស៊ូអស្ចារគ្រប់ប្រការរហូតដល់បានសិទ្ធិចរកោននិងទទួលបាននៅហៅថាចូលសញ្ជាតិទៅទៀតត្រង់ចំណុចនេះដូចអលោកគ្រូបានលើកមកមុននេះបន្តិចថាអាមេរិកហាក់បីដូចជាងាកឈៀងក្នុងការ អ <mí> ើចូលយកកាគេហៅថាយើងជទូទៅស្គាល់គ្នាស្គាល់ថា கிரீன் 卡ដណាគឺរេសីដិនផឺម៉ានិនណាគឺយើងអាចនៅជាប្រជាពលរដ្ឋអចិន្ត្រៃយ៍ហ្នឹងណាមានកាត10ឆ្នាំកាត1ឆ្នាំកាត2ឆ្នាំអីចាដើមនោះអឺត្រង់ចំណុចហ្នឹងងាកទៅខាងកាណាដាតោល្គ្រូអាចដឹងជាគោលគោលคลាស់ទៅល្គ្រូពាក់ព័ន្ធជាមួយនឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើង ប្រសាិនបានចង់អញ្ជើញតាមមកព្រោះនៅលើទឹកដីនៃប្រទេសកាណាដាហ្នឹងតើមានប្រមាណរបៀបមានប្រមាណវិធីដែរហើយបែកខាងប្រសាងវិញតើយើងមានទីណាខ្លះដែលយើងអាចអាចចូលទៅនោះនៅលើទឹកដីប្រទេសកាណាដាបានកណាក្រហបតាមកាដានតើចំណែកខាងកេរាវិសដែលផ្នែកញាតញោមដែលជាគ្រហស្ថធម្មតា គ I mean, uh, uh, ឺហ uh rat... uh, ើយមានវិធីគេគេដូចជាអាយទិនេជា permanent មកពីស្រុកខ្មែរបណ្ដោយហើយទៅជា green <arson> card <crashes> នៅស្រុកខ្មែរបណ្ដោយក៏បានតាមរយៈប៉ុនណាបងប្អូនអឺកណាកូនកូនធនេយឪពុកម្ដាយអញ្ចឹងទៅហើយប្តីធនេយប្រពន្ធប្រពន្ធធនេយប្តីណាប៉ុន្តែរឿងសាច់ញាតិ កដស្ដេចជ नोन 1.2អីហ្នឹងគឺថាដូចជាមិនអឺមិនមានច្បាប់ថាត្រូវទានាអីយ៉ាងចឹងណាថាកូនក្រអាធានាពុកមិនដែរឬក៏ពុកទានាកូនឬក៏ប្តីទានាពុនពុនទានាប្តីក៏អាចស្នេហ៍ជា permanent resident មកហើយចាំងប្តីឬក៏អ្នកដែលគេមានការងារខ្ពស់ដែលគេមានសមត្ថភាព ណ៎អាចមកធ្វើការអញ្ចឹងគេអាចតពាកមករបៀប worker អញ្ចឹងមកធ្វើការហ្នឹងហ្នឹងក៏មានមកផ្នែកដែរហើយមកផ្នែកទៀតហ្នឹងគេមានលុយកាចរានចឹងទៅគេមករបៀបទេសចរអញ្ចឹងក៏អាចមកបានដែរតែមានលុយដំណកលទុកគ្រប់ក្រានបីខန်းទូតកាណាដាហ្នឹងគេពិនិត្យមើលទៅគេទុកចាត់អញ្ចឹងណា តាមពិនកាដែលពិបាកសេនៀរពិបាកម៉ោះហ្នឹងគេផេខ្លះដែលយើងមកឲ្យមិនទៅវិញទៅប៉ុណ្្នឹងទៅខ្លះយើងមកដល់ហើយយើងមិនទៅវិញទេណាឡោះឲ្យគេគេ traum មានខកមើលឃើញតែចំណងណាមួយដែលយើងមកឲ្យយើងមិនអាចខានតែត្រឡប់ទៅវិញបានទៅមានចំណងណានៅស្គប់យើងយ៉ាងទៅដែលយើងថាមកឲ្យត្រូវត្រឡប់ទៅវិញទេបើនិយាយដល់ទៅតតាមចឹងដែរហើយចំណិតខាងប្រសងអឺដូចជា កណារឿងការធានាជា permanent មកពីស្រុកខ្មែរបណ្ដោយដូចជាមិនមិនតាន់ឃើញអាចទៅបានដែរក៏ច្រើនតែធានាមកយាបអឺទេសចរឬក៏ជារបៀបអឺយ៉ាងតែទៅកោតក្នុងសាសនាអីចឹងទៅនៅ visitor នៅ visitor នោះអាចជារបៀប visitor ធម្មតាក៏ប៉ុន្តែក្នុងប្រសាសន៍ច្រើនតែ religious worker ណែទីវិស្ទ័រមកកណាត់ហើយអឺវិស្ទ័រមកកណាត់ជារបៀប worker មកកណាត់ជារបៀបកងកាត់ហ្នឹងក៏មានដែរឬហើយតែត្រង់តាមមែនទេណាគណគុំតាអឺជា GM um, ផ្នែករមើឯកសារផ្សេងផ្សេងដែលគេហៅថាធ្វើបានដោយខាងអាមេរិកទេណាអាមេរិកទៅផ្សំខ្លះលោកអាចទទួល green card តាមប្រសពខ្មែរមកមិនចឹងណាហៅថា តែមកដល់កណ្ដាមកដល់បានបានខែគឺគ្រេងខាត់មកដល់ស្លែមកស្លែមកដល់បាទនៅខန်းកាណាដាហ្នឹងអត់តឹងតឹងមានក្ដីបើនៅខန်းកាណាដាហ្នឹងអត់តឹងមានអញ្ចឹងទៅរកអត់តឹងឃើញច្បាប់វិញអញ្ចឹងនេះខန်းបូសសម្មកថាខန်းបូសអានឹងគេមានខាងបណ្ដៃក្របលោះណាក្ដីនេះណាបាទក្រ អរគុណច្រើននេះគឺជាព័ត៌មានមួយដែរសម្រាប់ប្រគិនដល់បកដាមបម្ចាស់ដែលមានបំណងចង់បន្តការរស់នៅប្រទេសកាណាដាហើយនឹងញាតញោមជាពិសេសទីញាតញោមក៏តែងតែមានចំណល់បើតੂមបីជាព័ត៌មានមិនលម្អិតយ៉ាងណាតែនេះគឺជាការដឹងគូគល់ខ្លះគ្រូរបស់លោកគ្រូបានលើកមកចឹងណាគឺបែកខាងកាណាដាប៉ុន្តែដោយឡែកខាងអាមេរិកណាដោយលោកគ្រូបានជ្រាបឲ្យថាมันថាជាក្រហាស់ឬក៏ជា អប្រសំណាគឺយើងមានវិធីក្នុងការយកជា Green Card ណាគឺជា Resident Permit ពីស្រុកម៉ែដងតែណាហ្នឹងគឺជាចំណុចពិសេសមួយសម្រាប់បងប្អូនខ្មែរយើងដែលមានបំណងចង់បន្តការរស់នៅនៅឯណេសមុតណាមានប្រទេសកាណាដាក៏ដូចជាប្រទេស អឺអเมริกาហើយនិងបណ្ដាប្រទេសដទៃទៀតនៅលើពិភពលោកមានបែកខាងអឺរ៉ុបជាដើមណានឹងគឺយើងមានតម្រងបែបប័ណ្ណសនំបែបប័ណ្ណនោះផ្សេងផ្សេងគ្នាចំណុចទាំងអស់នោះហើយដែលចាំបាច់ត្រូវឲ្យញាបញោមណាស្រាលជ្រៀវសិទ្ធិសាស្វ័យញល់ណាបន្ថែមទៀតទៅលើចំណុចទាំងអស់នោះឥឡូវនេះយើងឃើញថាពវេលបានមកដល់ហើយហើយ កាមីធីយើងក៏បានតនបានបញ្ចប់ទេព្រោះលោកគ្រូអ្នកយើងនៅចែករំលែកអំពីបទពិសោធន៍របស់លោកគ្រូក្នុងការរស់នៅនៅលើទឹកដីនៃប្រទេសកាណាដាហើយនឹងការបន្តការសិក្សាទៅនោះជាស្ថានភាពផ្សេងផ្សេងរយៈពេលជាង10ឆ្នាំណាដែលលោកគ្រូ តំរំតែយកបាននៅសញ្ជាតិកាណាដាផងដែរអញ្ចឹងគឺមានបញ្ហាកម្មជាច្រើនទៀតដែលនឹងត្រូវចោតសួរទៅដល់លោកគ្រូណាអញ្ចឹងគឺយើងសូមលើកទៅពាក្យបដាក្រោយហើយពាក្យបដានេះគឺយើងសូមបញ្ចប់ត្រឹមនេះនៃសំណួររបស់ខ្ញុំបកណ្ណាហើយនឹងបន្តទៅពាក្យបដាក្រោយទៀតហើយរដ្ឋធានីនីមរបកណ្ណាម្ចាស់ញាតិញោមសាទស្សបរស្រីប្រុសបន្តការតាមដាននៅកម្មវិធីនេះជាមួយនឹងខ្ញុំកណ្ដាធម៌ភិបទាំងពីរអង្គទៅពាក្យបដាក្រោយទៀត ក៏ប៉ុន្តែមុននៅបញ្ចប់កម្មវិធីនោះគឺសមរដ្ឋនីនិមន្តលោកគ្រូដើម្បីមានអវត្តខ្លះខ្លះដែលជុំក្រោយដើម្បីបញ្ចប់ស្អាតកម្មវិធីយើងកណាតើលោកគ្រូមានអ្វីជាការផ្ដាំផ្ញើឬក៏ចែករំលែកនៅក្នុងកម្មវិធីកណាសមរដ្ឋនីនិមន្ត។ក្ដីណាសូមអរគុណណាហើយយើងក៏នៅក្នុងឱកាសចុងក្រោយថ្ងៃនេះនៅក្នុងកម្មវិធីនេះ ហើយញ្ញមណាតបភាពក៏មិនមានអីជាវិសេសវិសាលណាស់ណាទេបើថានៅក្នុងរយៈពេលនេះគឺគុណចាស់ហើយនឹងញាតញោមពុទ្ធបរិស័ទនៅគ្រប់ទិសទីក៏បានដឹងហើយគឺយើងកំពុងតែប្រយុទ្ធប្រឆាំងឬក៏ជួបប្រទេសនៅឧបសគ្នៅធំមួយគឺ មេរោគ covid-19 ឬក៏ហៅថាកូរ៉ូណាដែលកំពុងតែរាតត្បាតគ្រប់ទិសទីហើយមិនតឹងដឹងថាពេលណាថ្ងៃណានឹងមេរោគនេះផុតរលត់ទៅវិញទេណាអញ្ចឹងទន្ទឹមនឹងពេលនេះដែរគឺអឺសូមលើកយកនៅពុទ្ធវចនាមពៀកដែលព្រះអង្គទ្រង់សម្ដែងថាអបមាទធណាយមោរំលឹក ដែលជូនដល់ញាតិញោមពុទ្ធបរិស័ទថាអបមាទធគឺសេចក្តីមិនប្រមាទគឺការមិនធ្វេសប្រហែសណាស់នោះនៅទីណាក៏ដោយកន្លែងណាក៏ដោយគឺត្រូវមានការប្រុងប្រយ័ត្នជាប់ចនិចណាព្រោះវិញប្រុងប្រយ័ត្នហ្នឹងគឺឥឡូវហ្នឹងគឺប្រុងប្រយ័ត្នការពៀកុំអឺឲ្យមានការឆ្លងនៅជំងឺ Covid-19 ហ្នឹងគឺប្រើព្យាយាមគ្រប់តាម ការណែនាំរបស់ក្រសួងសុខាភិបាលមិនថាទីណាកន្លែងណាទេហើយសម្រាប់តែហាមរាជនេះនៅក្នុងប្រទេសអាមេរិកហើយនៅក្នុងប្រទេសមួយចំនួនក៏បានចាក់វ៉ាក់សាំងណាមិនថាប្រទេសកាណាដាឯក្ដោលគឺបានចាក់វ៉ាក់សាំងឲ្យរួចមួយចំនួនហើយប៉ុន្តែថាមិនមែនឲងតែយើងចាក់វ៉ាក់សាំងហើយក៏ចេះតែ បាទហើយទៅមិនមានការប្រងប្រយ័ត្នអីទេណាគឺយើងត្រូវមានការប្រងប្រយ័ត្នចាប់ចំណិចណាធ្វើដំណើរចេញចូលទៅកន្លែងណាអីបើថាមិនមានកិច្ចណាចាំប័ណ្ណក៏មិនបាច់ធ្វើដំណើរទៅតែត្រូវទៅកន្លែងណាដែលមានកិច្ចការចាំប័ណ្ណត្រូវចាក់ចេញត្រូវទៅក៏យើងទៅតាមនឹងទៅក៏ហើយម្យ៉ាងទៀតនៅខាងផ្នែកផ្លូវច្បတ်យើងដឹងថាមិនថាតតែញាតញោមពុទ្ធបរិស័ទឬក៏អាទេ ពេលណាដែលយើងធ្វើឲ្យមិនសុខបានឲ្យអត់មានសេរីភាពគ្រប់គ្រាន់ដោយដែលឆ្លោកមានពីដើមមកគឺធ្វើធ្វើឲ្យមានអារម្មណ៍តានតឹងណាអារម្មណ៍របស់យើងមានការតានតឹងមានការដូចថាអឺ stress ណាកំកឡើងអំពី កជាចောက်កាន់ជាមួយនឹងរោគកូវីដ19ហ្នឹងមិនអាចទៅណាបានមិនអាចធ្វើអីបានក៏តាមចំណងចំណូលចិត្តហើយមិនអាចประกอบការងារបានទៅតាមចំណងចំណូលចិត្តឬក៏ធ្វើនេះធ្វើនោះក៏វាមិនបានហើយពេញដៃពេញជើងគឺនាំឲ្យយើងមានអារម្មណ៍អាប់អួរមានអារម្មណ៍ stress អញ្ចឹងយើងត្រូវយកធររបស់ព្រះសម្មាសម្ពុទ្ធមកពិចារណាថាអ வை ៗក៏ដោយมันបាន នៅថាត់ទេចេនិតកាលទេគឺព្រះអង្គបានសំដែងហ្នឹងអំពីអនិច្ចតាធគឺសភាពមិនទៀងតាត់ណាមិនទៀងតាត់ហ្នឹងគឺអ្វីក៏មិនទៀងដែរអាដូចជាការកាត់ឡើងនៅជំងឺ Covid 19ហ្នឹងពីដើមយើងក៏មិនគិតថាមានរឿងរ៉ាវនឹងកាត់ឡើងមកដែរប៉ុន្តែដល់ពេលវេលាគឺវាត្រូវកាត់គឺកាត់មកហើយអញ្ចឹងថ្ងៃຫນ້າមួយជំងឺនេះហ្នឹងផាត់រលត់ទៅវិញទៅតាមពេលតាមវេលា ព្រោះរបោះណាតែកើតឡើងហើយតាំងនៅហើយរមែងអឺរលត់ទៅវិញជាធម្មតាអញ្ចឹងក៏ធ្វើចិត្តទទួលស្គាល់នៅពេលយើងត្រូវពង្រឹងចិត្តរបស់យើងឲ្យរឹងຫມុំកុំឲ្យមាន stress ឬក៏កុំឲ្យមានអារម្មណ៍អាប់អួរខ្លាំងពេកទៅតាមបរិយាកាសនៃកន្លែងគឺថាយើងញឹមចិត្តរបស់យើងឲ្យបានល្អថាសង្ឃឹមថាខណៈមួយយូរក្នុងឆាប់គឺជំងឺ ដែលលួតតើហើយហើយទៅនឹងពេលនេះក៏យើងក៏មានការប្រងប្រយ័តចប់ចេញជនិតគ្រប់គ្រប់គ្នាដើម្បីការពាអឺដើម្បី is a lot of period ចំពោះខ្លួនឯងផលចំពោះខ្លួនរបស់ជុំវិញខ្លួនផលហើយក៏ចំពោះអាកុំទត់ទៅផងនឹងក៏ដូចជាຫາកាក្រាមផ្សាយជ ក <San> ៏របរក្ន <San> ុងចង់มองក្នុងខាននេះកណាចឹងក៏សុំអបគុណណាកណាកណាអបគុណច្រើនណានៅប្រវត្តិ អាចជាប្រចាំផ្សាយដល់ជំនាញបច្ចេកជំនាញនុជជាន់ណាបងប្អូនពុទ្ធបរិស័ទយើងគ្រប់សន្តបណៈទាំងអស់ណាមិនថានៅកាណាដាសហរដ្ឋអាមេរិកក៏ដូចជាវិរិជ្ជានិចាកម្ពុជាណាជាពិសេសគឺបងប្អូនខ្មែរយើងដែលរស់នៅទូតទាំងពិភពលោកតែម្ដងណាបើទូបីជាទទួលបាននៅការចាក់វ៉ាក់សាំងណាពីរដងហើយក៏ដែរ ណាក៏យើងកុំមានក្តីប្រមាថដោយលោកគ្រូបានលើកហើយណាចូលកុំឆ្វេះប្រហេតណាត្រូវតែបន្តការពៀដោយយកចិត្តទុកដាក់បន្តទៅទៀតករណាអព្ភគុណច្រើនណាអញ្ចឹងជុំក្រោយខ្ញុំតាក៏សូមគោរពប្រគិនប៉ណាព្រះគ្រូវណ្ណគុណតណាស្វាតស្លឿមណាបានចំណាយពេលវេលាដើម្បីដំណ ্লাই ណាចូលរួមក្នុងគណៈកម្មាធិការប្រគិនប៉សុខភាពល្អប្រជាជនមនុស្សយុយនយគាត់ជាមរិបណាដល់បរិស័ទនេះ អ <named> ាក្រុងអូតាវ៉ាខេត្តអនតារីយ៉ូប្រទេសកាណាដាតាមនិវត្តពុតិការាមកណាសូមអបអគោរពប្រគិនពោដល់ប្រកាណាមចាស់ញាតិញោមដែលបានតាមដានកម្មវិធីតាំងពីដើមរហូតដល់ចប់សំពកបជุปប្រទេសតាំងនឹងសិក្ដីសុកសិក្ដីចម្រើនណាពុទ្ធពរបួនប្រការយកវណ្ណៈសុខៈពលៈកំីឃ្លៀងឃ្លាតឡាយហើយក៏សូមខន្តីអភ័យទោសណារាល់វិបត្តិជាកំហុសតែល កម្មវិធីនារវាងខ្ញុំកណ្ដាអាត្មាភិបនិងលោកគ្រូបានបង្កើតជាកិច្ចសន្ទនាទៅហើយក្រែងបើឆ្កាំឆ្កងដោយវាចាកិច្ចសន្ទនាគ្នាណានោះក៏សំខាន់តែអភិទុហើយជ្រាកយកចំណែកបុណកុសលណាដេកដាវឆោអង្គជាសុខទាំងអស់គ្នាមិធិនីតិមតសមណសិស្សនិស្សិតខ្មែរដែលសម្រពសម្រួលដោយខ្ញុំកណ្ដាអាត្មាភិបសัทธាមディសុមបញ្ញាជួបជាមួយនឹងវិឯកមិនកិត្តិយុគឺប្រាគ្រូវណ្ណកតោស្វាតសលឹបនៅក្នុងឆ្នះពេលនេះក៏សូម បាទថ្វាយបង្គំលានិងចម្រើនបលាសូមអរព្រះគុណនិងអរគុណ